មើលមកផ្លែអត់ចាប់អារម្មណ៍តិចលុំលុំសចឹងមើលផ្លែអត់ដឹងស្អាតទេដល់មើលឲ្យយូរអត់ដឹងអត់ស្អាតមែន គេមកបោកគេមកបោកទៀតគេអត់តន់ទៅណាគេគេចុះពីឡានគេដើរមកក្រោយផ្ទះទៅទៅជុំមកបាត់ទីអស់យើងហ่ะទៅទៅរកទីខ្ញុំទៅទៅរកមន់ម៉ាំទុះដឹកមកបីកេះផឹកម៉ែឪមានសោមានបានអីវិញបានអាយុវកំប៉ុងបីកេះយកលក់ឯងសួនសួននោះវាផឹកអួតឯកោកចោលវាបើមិនថាញោមនៅម្ដុំនេះលឺឯងទៅមានហ្នឹងញាតិញោមម្ចាស់ដើមបុណ្យនេះបែបចរិតល្អបើគេមកច្រើនអញ្ចឹងតែចិត្តបានញោមម្ចាស់ដើមបុណ្យណាបើម្ចាស់ដើមបុណ្យខ្លះធ្វើបុណ្យបច្ច័យ4ក៏ដោយចម្រើនជនក៏ដោយមានយ៉ាងច្រើន30 40នាក់អស់តែដល់ពេលថ្ងៃនេះមកអស់អាលីងអស់ពីភូមិអស់ពីឃុំអស់ពីស្រុកញាតិញោមដល់ឃើញអញ្ចឹងសบายចិត្តជំនួសម្ចាស់ដើមបុណ្យហើយដល់ឃើញអញ្ចឹងក៏ជ្រះថ្លារីករាយជាមួយញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាណាមកសតែចាស់ទុំប្រតិចាក្នុងស្រុកក្នុងភូមិហ្នឹងគឺមកត្រេកអរអនុមោទនាបុណ្យកុសលជាមួយញាតិញោមដែលជាម្ចាស់ដើមបុណ្យនឹងដោយថ្ងៃនេះលោកអម្ចាស់គាត់ប្រកាសបញ្ជាក់ពីខាងដើមសកលរឿងបុណ្យបច្ច័យ4កតញ្ញូចម្រើនជាជនឲ្យខួបអញ្ចឹងប្រហែលជានៅម្ដុំនេះចង់ឲ្យទេសបុណ្យនឹងគាត់ធ្វើបុណ្យបច្ច័យ4បើទេសបុណ្យកញ្ចក់ខណ្ឌសីមាបែបគេអត់ស្ដាប់ទេហើយកតញ្ញូបើទេសបុណ្យ7ថ្ងៃក៏បែបគេអត់ស្ដាប់ដែរចឹងញាតិញោមធ្វើបុណ្យអីទេសបុណ្យនឹងហើយញាតិញោមទាំងអស់គ្នាបន្តិចទៀតញាតិញោមដឹងខ្លួនហើយចាំមើលតើអាត្មាទេសកលរឿងបុណ្យហ្នឹងញាតិញោមខ្លះមានទឹកភ្នែកខ្លះញាតិញោមខ្លះអង្គុយកោសដីអង្គុយរឹងដុំថ្មលេងចាំមើលបន្តិចទៀតដឹងហើយញាតិញោមចាំមើលដល់ពេលទីបុណ្យហ្នឹងទៅញាតិញោមញាតិញោមដឹងខ្លួននឹងដោយថ្ងៃនេះញាតិញោមទាំងអស់គ្នាក៏ជ្រះថ្លាធ្វើពិធីបុណ្យចំណុចទី1សម្រាប់លោកអ្នកដែលមានគុណដែលគាត់នៅមានជនមាយុរស់នៅសពថ្ងៃហ្នឹងនៅញោមនងហួរមួយណាញោមញោមនងហួរកណ្នេះហើយញោមហ៊ុនសៀងអ៊ុនណាញោមហ៊ុនសៀងអ៊ុនមានឈ្មោះតកូលហ៊ុនទៀតណាហើយសៀងអ៊ុននេះសមអសរឈ្មោះឲ្យជ័យលវមើលមើលឈ្មោះក្នុងសបុតបុណ្យអាត្មាចេះងាករមើលចាំមើលញោមណាសៀងអ៊ុនចេះខំមើលបងបងសេលពីណាអ្នកនោះតែដល់ពេលមកសៀងអ៊ុននៅនេះសក់សង្គាដីយ៉ាងនោះផងដារបស់គាត់ដែរមានអីថ្ងៃបុណ្យម្ដងដាក់អស់មកថ្ងៃនេះយើងទៅខ្វះបន្តិចក៏បីមកអត់ក្រហមមកក៏លួចក្រែងកូនរៀនទីអត់ថ្ងៃបុណ្យរបស់ប៉ុណ្ណាមកនិយាយលេងសារមកក៏លឺសូត្រមកនៅឃើញតែភូមិអីគេដែរគេនៅឃើញភូមិហ្នឹងចឹងចម្រើនពរញាតិញោមធ្វើបុណ្យជូនឪពុកនិងម្ដាយពីរនាក់ដែលគាត់នៅរោងរៀនមានជីវិតនឹងឯងហើយចំណុចមួយទៀតគឺយើងធ្វើសម្រាប់អ្នកស្លាប់ទៅនឹងស្លាប់ទៅ3ឆ្នាំឬក៏យូរយ៉ាងណាក៏ដោយក៏យើងទៅនៅតែនឹកឃើញធ្វើពិធីបុណ្យជូនគាត់ចម្រើនពរញាតិញោមដែលកូនចៅជ្រះថ្លាធ្វើពិធីបុណ្យបច្ច័យ4កតញ្ញូចម្រើនបជនជូននេះព្រះដ៏មានព្រះភាពព្រះអង្គលោកសម្ដែងថាមេដាបិតាមានគុណធម៌4យ៉ាងណាញាតិញោមមេដាបិតាគឺមានគុណធម៌4យ៉ាងចំណុចទី1មេដាបិតានេះមានបតីល្អអើញាតិញោមមេដាបិតានេះមានបតីល្អបើយើងនិយាយថាមានចិត្តល្អមេដាបិតានេះគឺជាមនុស្សដែលចិត្តល្អជាមួយកូនចៅប្រុសស្រីទាំងឡាយគ្រប់រូបចំណុចមួយទៀតមេដាបិតាជាអ្នកញ៉ាំងកូនឲ្យកើតណាញាតិញោមកូនកូនបើអត់មានម៉ែឪមិនដឹងកើតចេញពីរុនឈើណាទេមែនទេញោម នឹងដោយសារតែមានមេដាបិតានឹងឯងគឺជាអ្នកញ៉ាំងកូនឲ្យកើតចំណុចទី3មេដាបិតានេះគឺជាអ្នកធ្វើឲ្យកូនចៅរីករាយឲ្យកូនចៅសប្បាយនិងឲ្យកូនចៅរីករាយឲ្យកូនចៅសប្បាយទី4មេដាបិតាជាអ្នកចិញ្ចឹមបីបាច់ថែរក្សាកូនដោយការយកចិត្តទុកដាក់និងមេដាបិតានេះគឺគាត់មានគុណធម៌4យ៉ាងហ្នឹងផ្ដល់ឲ្យកូនគ្រប់រូបទាំងអស់កូនប្រុសក៏ដោយកូនស្រីក៏ដោយនិងមេដាបិតានេះគឺតែងតែមានធម៌ហ្នឹងសម្រាប់ផ្ដល់ឲ្យកូនទាំងអស់គ្នានឹងឯងបើយើងនិយាយឲ្យចំថាចំណុចទី1មេដាបិតាលោកមានបតីល្អមេដាបិតានេះស្រឡាញ់កូនស្មោះស្រឡាញ់កូនអត់មានលក្ខពុតត្បុតអីទេអត់មានកំណត់អាក្រក់អីទេបើថាស្រឡាញ់គឺស្រឡាញ់ស្រឡាញ់តាំងពីកើតរហូតដល់កូនទៅវិញមែនទេយោស្រឡាញ់កូនណាស្រឡាញ់ស្មោះស្មោះត្រង់អត់មានស្រឡាញ់អីគិតចង់បានអីពីកូនអត់ទេអាហ្នឹងរឿងគុណធម៌របស់ម៉ែឪហើយចំណុចទី2ថាមេដាបិតាជាអ្នកញ៉ាំងកូនឲ្យកើតនេះកូនចៅដែលមានកំណើតមកគ្រប់គ្នាហ្នឹងណាគួរតែនឹកឃើញផងកើតមកកូនប្រុសក៏ដោយកើតមកកូនស្រីក៏ដោយនឹងគួរតែនឹកឃើញកន្លែងហ្នឹងផងហើយរឿងកើតកូននេះវាមិនដែលស្រួលដូចហូបកាទៀវទេយោញោមភូមិស្អីគេនេះធម្មតាញាតិញោមម៉ែក៏កើតកូនវាមិនដែលស្រួលទេហើយញោមមានកូនប្រហែលនេះមិនមានប្រហែលនេះ4នាក់4នាក់ឯងបើយើងនិយាយថាកពោះកូនណា1 9ខែ10ថ្ងៃហើយចុះ4នាក់ប្រហែលហើយរឿងពោពោះនេះវាពិបាកជាទីបំផុតទៅចឹងដល់អាត្មាចេះរំលឹកញាតិញោមខ្លះថាត្រូវស្គាល់ម៉ែឪត្រូវចេះឲ្យតម្លៃម៉ែឪនឹងឲ្យខ្លាំងជាងទីបំផុតមានទីណាល្អជាងម៉ែឪយើងនឹងទេនេះលោកភ្នំសូនេះអត់មានអីល្អជាមួយញោមទេណាមែនទេញោមនេះម៉ែឪញោមហ្នឹងគឺល្អជាងគេចឹងចម្រើនពរញាតិញោមដែរញ៉ាំងកូនឲ្យកើត4នាក់ញាតិញោមពិចារណាគិតមើលកពោះម្នាក់9ខែ10ថ្ងៃឪឬសូតែមានកូនដេកឲ្យញឹមឲ្យ2ខែមិនទាន់បាត់ឲ្យញឹមឲ្យស្ញែងប្រពន្ធសត្វតបងបងអូនមានផ្ទៃពោះហ្នឹងនិយាយពីធ្វើការងាប់ចោលមែនទេញោមធ្វើការហត់នេះក៏អត់ហត់ដែរខំប្រឹងរកលុយរកកាក់សម្រាប់យកមកទំនុកបំរុងបីបាច់ថែរក្សាប្រពន្ធរបស់ខ្លួនឯងឲ្យមានសុខភាពល្អហូបចុកឲ្យគ្រប់គ្រាន់អត់ខាំនេះឲ្យតែឆ្ងាញ់ប្រពន្ធឃ្លានអីទិញនឹងប្រពន្ធចង់អីទិញនឹងហើយប្រពន្ធតែមានកូនចង់មែនទេញោមអឺញោមមកអាត្មាសួរអ្នកមានកូនមួយមើលបងបងស្រីស្រីនៅពេលដែលមានបុត្រចង់ឯចង់ហូបអីហ៎អញោមញោមមើលញោមម៉ាប់ចង់ហូបអីញោមម៉ាប់ញោមសេពីមិនម៉ាប់ទេហៅម៉ាប់មកក្រក់ស្ដាប់ហៅញោមខ្លោចយើងខ្លោចជាងគេនឹងពេលចាញ់កូនខ្លះនេះពីចង់កទួតខ្លះចង់ស្បាយខ្លះចង់នេះចង់នោះគ្រប់សពបែបយ៉ាងទាំងអស់ហើយមានញាតិញោមខ្លះចង់អាក្រក់ចង់ហូបអំបែងស្នាមដីអីចង់ឲ្យខុសពីក៏ឯងឆ្ងល់ដែរចង់ហូបអារបស់ណាឲ្យឆ្ងាញ់ឆ្ងាញ់មិនអីទេយើងទៅចង់ហូបអំបែងឆ្នាំងដីចាស់ចាស់ពីមុននឹងដើររមយកមកឲ្យហត់នឹងឲ្យបានហត់ស្អែកបានហត់ស្អែកអីញាតិញោមចម្រើនពរញាតិញោមអញ្ចឹងមេត្តាបិតានេះគឺជាអ្នកញ៉ាំងកូនឲ្យកើតតែគ្រាន់តែមុននឹងកើតនេះគឺពិបាកហើយញាតិញោមមើលកាយវិការរបស់អ្នកពងពោះហ៎អ្នកពងពោះនេះញាតិញោមបន្តិចទៅធំទៅធំទៅធំទៅដល់ពេលដល់ចិត្តដល់ថ្ងៃកើតហ្នឹងនិយាយពីអង្គុយក៏ពិបាកដេកក៏ពិបាកមែនទេញាតិញោមដើរហ្នឹងក៏ពិបាកដើរថ្មថ្មទៅដើរលឿនពេកទៅគេសេះមកចេះដើរមកទៅជួសកូនបាត់ហ្នឹងដែលលឺពាក្យហ្នឹងហ៎ហ្នឹងហើយដើររឿងអត់ចេះថ្នមដើរគេដើរមួយមួយមួយទៅដល់ពេលដើរលឿនពេកចាស់ចាស់ក៏ស្ដីឲ្យអូអ្នកពោះធំចុះមកពីលើផ្ទះគេអត់ឲ្យអង្គុយកម្មចដើរទេតែចុះចុះឲ្យផុតបើថាធ្វើអីធ្វើដាច់កំណត់អរិយអរៈហ្នឹងហើយហូបបាយអ្នកពោះធំគេអត់ឲ្យទៅពីអៀនទេ មិនហូបនៅតាពីអៀងហ្នឹងកាន់ស្លាបព្រាលើកមួយមើលទៅចឹងដល់កូនកើតមកជើចុំនិយាយអត់ជើរីកលោកអស់នេះអាថាលេងទៅមកមួយគ្នាវើវើទៅវិញលោកខឹងជីថាស្អាប់ទៅមុនហ្នឹងងាប់ទៀតនឹងខំជីមកតាំងពីខេត្តតកែវមកនឹងចម្រើនពរញាតិញោមញ៉ាំងឲ្យកើតដល់ពេលកើតមកយូរមកកូនប្រុសក៏ដោយកូនស្រីក៏ដោយនិយាយពីស្រឡាញ់យូរស្រឡាញ់តែសមោចតាមបានណាញោមតែសមោចវាពីលើមិនបានទេឃើញនិយាយអត់ខ្លាចដាច់សិលញីញីចោលសម្លាប់ចោលមុខខាំអីមិនបានទេនឹងចម្រើនពរញាតិញោមញ៉ាំងកូនឲ្យកើតហ្នឹងគឺពិបាកប៉ុន្តែទោះបីជាពិបាកយ៉ាងណាក៏ដោយក៏គាត់នៅតែមានទឹកចិត្តរីករាយសប្បាយជានិច្ចហើយដល់ពេលបង្កើតមកហើយនឹងចិញ្ចឹមគ្រប់សពបែបយ៉ាងទាំងអស់ចិញ្ចឹមញោមដបងឡើយបរៀនកូនឲ្យចេះនិយាយចេះនិយាយនឹងឲ្យហៅម៉ែហៅឪហៅប៉ាហៅម៉ាក់ទៅហើយបើសិនជាកូនទៅចេះជីនិយាយចេះជីដល់គួតគេពេញគុំកូនខ្ញុំចេះជីអើជីតែមិនអូនជីខ្ញុំថាងាប់ហើយចឹងគេដើរគួតប្រាប់គេដែរអត់ចេះខ្មាស់គេប៉ុន្តែគាត់អត់ខ្វល់ទេញាតិញោមបែរនេះនឹងធ្វើមិនក៏ដោយឲ្យតែកូនសប្បាយចិត្តឲ្យតែកូនរបស់គាត់ស្លាប់ឲ្យតែកូនរបស់គាត់ចេះនិយាយចេះអីគ្រប់សពបែបចឹងអាហ្នឹងល្អអាហ្នឹងចម្រើនពរញាតិញោមសប្បាយចិត្តអាហ្នឹងត្រង់តែមេដាបិតានេះគឺជាអ្នកមានគុណធម៌ហើយគាត់ចិញ្ចឹមបីបាច់ថែរក្សាផ្ដល់តាំងពីចំណេះវិជ្ជាបាយទឹកសំណងនំចំណីចិញ្ចឹមកូនដោយបច្ច័យកន្លែង4ណាម៉ែឪចិញ្ចឹមណាមានអីមានចៃវរបច្ច័យបណ្ឌបាតបច្ច័យសេនាសនៈបច្ច័យគលានភេសជ្ជៈបច្ច័យនេះចិញ្ចឹមកូនទិញសម្លៀកបំពាក់ឲ្យកូនច្រើនកាផ្លេច្រើនមកច្រើនម៉ាក់ច្រើនកូននិយាយពីកូនគាត់តែកូនចេញដើមបន្តិចបន្តួចហ្នឹងទិញខោទិញអាវទៅផ្សារហ្នឹងពេញទឹកពេញដី4 5កាផ្លេទិញឲ្យកូននឹងស្លៀកពាក់ហើយបាយទឹកសម្លនំចំណីតម្រង់កូនបានតែប៉ុណ្ណេះទៅចុកតាំងពីតូចបញ្ចុកតាំងពីតូចតូចពីតូចតូចហ្នឹងកូនកូនអត់បានខ្លួនទេម៉ែតាពីតាពីយកចេញពីមាត់យកយកមកតាពីអីនិយាយខ្លះបើដោះថ្មិញសោះអីនិយាយខ្លះហូបឡាមលូទៀតតាពីអញ្ចឹងញ៉ំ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 យកចេញអអកូនញ៉ាំហូបបានអត់ទេឆ្ងាញ់រកធូចឹងមែនទេញោមពីមុនចឹងមែនទេអាត្មាម៉ែអាត្មាបញ្ចុកចឹងមែនទេតាពីញ៉ំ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 ទាញពីមាត់មកដោយទាំងអស់ចាំហ្នឹងវាមានអីវានៅនឹងទាំងអស់ហ្នឹងរសជាតិដើមមានណានៅនឹងទាំងអស់ហើយនិយាយពីឆ្ងាញ់អើយឆ្ងាញ់គេអគេគេសប្បាយចិត្តគេអាហ្នឹងចឹងអីញាតិញោមម៉ែឪហ្នឹងហើយចិញ្ចឹមកូននិយាយពីមានសាច់មានត្រីអីហ្នឹងនិយាយពីបេះអស់ហើយឆ្អឹងបេះអស់ហើយអាណាក្បាលបាលឪវាឯងហូបអាហ្នឹងជាតិហូបមានកម្លាំងតែដល់ពេលអាកដាដាសាច់ណាល្អល្អត្រឹមត្រូវអីត្រីល្អត្រឹមត្រូវអីគាត់បញ្ចុកកូនគាត់អស់ហើយចិញ្ចឹមកូនហើយចាំកូនដល់ពេលចេះរៀបចំកន្លែងទុកដាក់ឲ្យកូនហ្មងកូនដេកលក់នឹងនៅពេលហ្នឹងកូនឲ្យដេកទៅកូនឲ្យដេកទៅនៅហ្នឹងប្រាថ្នាជិលច្រៀងតាមគាត់ចាស់ចាស់ពីមុនគាត់ចេះច្រៀងទៅញាតិញោមមែនទេកូនឲ្យដេកទៅមិនទេភ្លេចបាត់ហើយហ្នឹងគាត់លួងកូនលួងកូនឲ្យដេកលួងកូននៅមានមុងមានខ្នើយមានកាទេលអីត្រឹមត្រូវនៅបក់នៅអង្គុយបក់ហ្នឹងឲ្យឪឪនិយាយពីកលេចមើលទៅទៅសប្បាយអើយសប្បាយមានឆ្នាំខ្លាញ់មកដើមហ្នឹងបើកហ្នឹងទៅផ្សែងនេះល្អអត់នៅហ្នឹងមកយកទោភ្លឺហ្នឹងមកផ្លុំមុខហ្នឹងហ្នឹងម៉ែឪហ្នឹងញាតិញោមម៉ែឪចាំអញ្ចឹងអញ្ចឹងបាយទឹកសម្លនំចំណីឲ្យយកចិត្តទុកឯងចាំមិនមែនតិចឆ្នាំហ្នឹងញោមអញ្ចឹងដល់10ឆ្នាំជាងហ្នឹងអញ្ចឹងដល់ញោមរៀនចប់អញ្ចឹងដល់រៀនបរិញ្ញាបត្រចប់មិនស្រួលនឹងរៀនចប់ហើយនឹងចាំវាទៀតអើញោមអត់បើកូនទៅរៀននៅភ្នំពេញបើដល់ពេលដល់ពេលអីកូនត្រូវហើយយើងតែកំអាលនិយាយទៅដល់ភ្នំពេញរៀននៅត្រឹមសាលាបឋមឯហ្នឹងនិយាយពីយកកូនទៅរៀនទៅសូត្រចាំមើលផ្លូវកូនបាយទឹករៀនហូបចោលនេះចាំហូបជុំជាមួយក្រុមគ្រួសារជាមួយប្តីមួយប្រពន្ធមួយកូនមួយចៅអត់ដល់ពេលបានកូនទៅរៀនបានកូនរៀនបកែទៅសប្បាយចិត្តអត់ដល់ពីចប់ទី12ទៅរៀនភ្នំពេញទៅផ្ញើតាំងពីអង្គតាំងពីត្រីតាំងពីសាច់តាំងពីលុយតាំងពីកែឲ្យទាំងអស់រាល់ខែញាតិញោមមានដែរផ្ដល់លុយឲ្យកូនរាល់ខែកូនទៅរៀនបញ្ញាបត្រអត់បងសាលាមួយឆ្នាំប្រហែលបើរៀននៅបៀលប្រៃប្រហែលមួយឆ្នាំប្រហែលជាង400 ហើយបើមកកង់ថ្លៃបញ្ញាស័ព្ទថ្លៃបើអត់មានអាហារូបករណ៍អើបើថ្លៃខាងសាលាគ្រប់គ្រងអីតាមចំណងតាមជំនាញរបស់គេទៅនិយាយផ្ដល់ឲ្យទាំងអស់អញ្ចឹងអញ្ចឹងអីដល់រីងពីខ្លួនណាកៅមុនចេះមាន5ហ៊ុនមួយ G 2G អីពាក់ជាប់អង្គពាក់ជាប់ដៃដល់ពេលអញ្ចឹងកូនយូរយូរទៅក្រទៅក្រទៅក្រទៅវាអស់អាលីងទៀតយល់មែនទេពីអ្នកតានិយាយរងលុយកាក់បានហ៊ានហូបទេសំបន្តិចបន្តិចបន្តិចកូនគេទេទូរស័ព្ទមកម៉ែអើយដល់ថ្ងៃបងផ្ទះបងម៉ានកូន25ដុល្លារព្រោះនៅពីអ្នកមួយខែ50ចេញម្នាក់ពាក់ករៀលប៉ុន្តែ25បងផ្ទះប៉ុន្តែអស់លុយទិញហូបណាម៉ែញ៉ាទៅទៀតទាំងអស់ញ៉ាទៅគ្រប់ទាំងអស់ញោមហើយតាហើយនិយាយទៅធ្វើស្អីគេអ្នកស្រែអ្នកកសិករអ្នកជនបទអត់មានអីទេចំណូលមិនសូវមានប្រមាណនេះចំណូលចូលបន្តិចបន្តិចបន្តិចតែគ្រាន់នឹងសំបានលុយរាប់រយដុល្លារឲ្យកូនរៀនឲ្យកូនសូត្រអញ្ចឹងញាតិញោមទាំងអស់គ្នាពិចារណាគិតពិចារណាមើលកន្លែងហ្នឹងហើយអាពេលរៀនចប់ហើយកុំរៀនចប់ហើយកុំដោតត្រូវសើគូទៅមានតែកូនខ្លះចោលសៀតដែរណាញោមញោមណាខាងខាងអាត្មាទេសនាឲ្យបតកែវនោះនិយាយចឹងបើអត់និយាយខ្លះអត់ដឹងញាតិញោមកូនខ្លះចោលមកសៀតដែរតានិយាយទៅរៀនចប់បរិញ្ញាបត្រចប់អូនទៅរៀនបន្តទៅជប៉ុនដល់ចប់ទៀតអស់លុយអីលក់ដីលក់ស្រែអស់បន្តិចដល់ពេលវាមកវិញវាយកពុនទៅនៅគ្នាវាបាត់ឯងតែលាយអស់អាលីងយើងមិនមែនតែចង់បានទេប៉ុន្តែគួរនឹកគិតគួរនឹកឃើញទេញោមមែនទេញោមគួរនឹកគិតហើយគួរនឹកឃើញកន្លែងហ្នឹងដែរអាហ្នឹងម៉ែឪហ្នឹងផ្ដល់ឲ្យគ្រប់សពបែបយ៉ាងទាំងអស់កូនចៅរៀន5 6នាក់ដល់ពេលតម្រាំកូនចៅរៀនចប់ម៉ែឪអាយុ7ជាងបាត់អាយុ7ជាងអាយុ8ជាងបាត់អញ្ចឹងចម្រើនកូនញាតិញោមដែរកូនចៅទាំងឡាយគ្រប់រូបត្រូវតែនឹកឃើញត្រឡប់មកក្រោយវិញនឹកឃើញមេត្តាបិតាបោះខ្លួនឯងផងត្រូវតែយកចិត្តទុកដាក់បីបាច់ថែរក្សាមេត្តាបិតាបោះខ្លួនឯងហ្នឹងឲ្យល្អអាហ្នឹងបានជាត្រឹមត្រូវលើទេញាតិញោមអ្នកកូនចៅត្រូវចាំម៉ែឪវិញអត់មានឯងមកធ្វើជ្រះថ្លាអីចូលឧបត្ថម្ភវត្តនេះមួយខែម្ដេះមួយខែម្ដេះម៉ែឪគ្មានអីហូបប៉ុណ្ណោះម៉ែឪខ្លះមួយថ្ងៃថ្ងៃវេទនាចង់ងាប់ពិបាកចង់ងាប់អញ្ចឹងចម្រើនពរញាតិញោមថ្ងៃនេះញោមកតញ្ញូមែនទេញោមអើញោមញោមកតញ្ញូហើយញោមពិធីបុណ្យអីចម្រើនបញ្ជនទៀតនឹងកតញ្ញូហើយចម្រើនបញ្ជនទៀតបើចង់ឲ្យតាយាយរស់នៅបានយូរញោមកតញ្ញូឲ្យត្រូវប្លង់កុំឲ្យកតញ្ញូខុសប្លង់កុំឲ្យកតញ្ញូខុសព្រះញាតិញោមខ្លះជ្រះថ្លាជ្រះថ្លាទៅធ្វើបុណ្យជាមួយព្រះខាងក្រៅនិយាយពីគេសប្បាយអើយសប្បាយគេទៅវត្តទៅវាគុណម្ចាស់គុណម្ចាស់ចង់ងាប់ចង់រស់ដល់ពេលមកមើលផ្ទះម៉ែឪរបស់ខ្លួនឯងនិយាយពីដីទៅមើលឃើញទេវតាខុសលើមើលបបោហើយផ្ទះនឹងអត់មានអីទេមើលអញញ៉ៃអញញ៉ៃអតិអតាពេញទឹកពេញដីចុះម៉ែឪចាស់ហើយញោមមានអីម៉ែឪចាស់ចឹងញាតិញោមមកគាត់ចិញ្ចឹមគាត់ចិញ្ចឹមយើងដោយបច្ច័យទាំងឡាយ4យើងត្រូវចិញ្ចឹមគាត់ដោយបច្ច័យទាំងឡាយ4វិញឬញោមកូនកូនបើញោមមិនបាននៅចិត្តកន្លែងនេះញោមនៅឆ្ងាយញោមលៃតាមនៅឆ្ងាយទៅអត់ត្រូវចិញ្ចឹមម៉ែឪដោយអីញាតិញោមចិញ្ចឹមម៉ែឪដោយបាយទឹកសម្លនំចំណីវិញមកនឹងដល់ម៉ោងញោមឈប់ធ្វើឬញោមតាមិនបាច់ដាំបាយទៅមើលកូនអត់ដាំឲ្យនៅអង្គុយហ្នឹងនៅលូហ្នឹងបោកចានចោលខ្លះហ្នឹងហើយសួរមិនបាក់បោកមិនបាក់បាក់ចានបែកអស់អស់កម្លាំងពេកអត់អីហូបវាកាន់អត់ជាប់ធ្លាក់បែកអាហ្នឹងមិនបាច់តាមលោកក្នុងតោមែនទេញាតិញោមអាត្មាឃើញញាតិញោមខ្លះធ្វើបុណ្យធ្វើបុណ្យខុសប្លង់ច្រើនញោមបាទធ្វើបុណ្យដែលបានបុណ្យច្រើនជាងគេគឺមានតែជាមួយម៉ែឪនោះទេសួរអាត្មាជឿញោមពីព្រោះគាត់អ្នកបង្កើតយើងគាត់នឹងគឺជាព្រះរបស់យើងគាត់នឹងគឺជាអ្នកផ្ដល់អ្វីអ្វីគ្រប់សពឲ្យយើងទាំងអស់ចឹងអ្វីដែលយើងត្រូវសងគុណមុនគេដឹងគុណមុនគេគឺគុណម៉ែគុណឪនឹងឯងកុំបាច់ទៅដឹងគុណលោកក្នុងសូមអាត្មាគ្មានគុណទេមកណាយើងដឹងទេកុំធ្វើឯងជ្រះថ្លាណាស់ដឹងគុណនៃគុណក្នុងសូមហើយអាត្មាធ្វើអីនេះមើលតែនិយាយនេះមើលម៉ែម៉ែឪយាយយាយចាស់ចាស់ដឹងទាំងអស់គ្នាផងអីឈប់ចាញ់បោកគេយាយយាយលឺអើញោមយាយយាយ ឈប់ចាញ់បោកគេបើថាស្រួលស្រួលចែកដីឲ្យហើយអស់លុកផ្ទះចាយបងអញចិត្តងាប់ហើយចឹងអាយុ74ហើយបានប្រហែលឆ្នាំទៀតយូរមែនទេចឹងលក់ឡៃឡូទៅលក់បាន5 6ម៉ឺនដុល្លារចាយអីអង្គុយចាក់ថ្មិញហ្នឹងគឺមិនដឹងព្រឹកហូបកាទៀវហូបកាហ្វេហូបកាទៀវហូបកាហ្វេហូបទៀវអីពេលយើងស្លាប់ទៅអាណាវាធ្វើបុណ្យអត់ទៅនៅមិនទៅយកមកស្អុយហ្នឹងទៅអាត្មាខូចដែរណាក៏ដេញជើងកូនខ្លះដែរញាតិញោមមែនទេដេញជើងកូនកូនខ្លះដែរអាទៅវត្តទៅវានិយាយអត់ខ្វះទេលោកអើយគេយកទៅក3បាវមី2កេះ3កេះមានអីភេសជ្ជៈមានទឹកក្រូចមានផ្លែឈើសັບផ្លែអីស្គាស្តូរីស្អីគេនោះសັບផ្លែប៉មសັບផ្លែពាំងកៃជូរគេប្រាប់ទៅគុណណានេះផ្លែទិញអ៊ីអន3គេអួតប្រាប់លោកប្រគេនលោកក៏វាយអង្គកោកោប្រគេនលោកគេគុណអើយតិចតួចអីកុំប្រកែប្រកាន់អូផ្លេចបច្ច័យថែមបច្ច័យ200ឡាពីទៅគេគុណធ្វើអីធ្វើយើងគេសបាយចិត្តគេ selfie គេថតអូគេផុសទៅតែដល់ពេលមកផ្ទះម៉ែឪម្ដងម្ដងមុខវាចងយកបាញ់ហើយមកខ្លះប្រហិនទៀតមែនទេញោមមកខ្លះប្រហិនទៀតឬសូគេមកដល់គេមកដល់ផ្ទះគេអត់គេអត់ទាន់ទៅណាគេគេចុះពីឡានគេដើរមកក្រោយផ្ទះទៅទៅជុំម៉ែបាត់ទីអស់យើងហ៎អឺរកទីញោមអឺរកមន់ម៉ាំទុះដឹកមក3កេះផឹកម៉ែឪមានសោមានបានអីវិញបានអាយុវៈកំប៉ុង3កេះយកលក់ឯងសួរសួរនោះវាផឹកអួតអីកោបចោលវាបើមិនថាញោមនៅម្ដុំនេះលឿនញោមមានហ្នឹងញាតិញោមខ្លះចឹងជំរឿនក៏ញាតិញោមថាចិញ្ចឹមម៉ែឪអ្នកបាយទឹកសម្លនំចំណីញោមបើញោមចេះធ្វើបានបុណ្យច្រើនជាងធ្វើបុណ្យជាមួយអាត្មាទៀតអត់មានអីទៅពិបាកញោមញោមដែលកូននៅជាមួយហ្នឹងឯកូនកូនណាដែលបាននៅជាមួយម៉ែឪហ្នឹងគឺបានបុណ្យច្រើនណាប៉ុន្តែញោមត្រូវចេះបិទតិចបិទមាត់បិទច្រមុះបិទភ្នែកលឺញាតិញោមបើម៉ែនិយាយចាំដើរទៅមិនដឹងសំខាន់យើងអត់ខ្វល់សំខាន់ដល់ម៉ោងទៅជូនបាយគាត់ហូបមកដល់បាយគុំ3ពោទៅជូនបាយម៉ែឪទៅជឿគាត់មកម៉ែជឿពិសាម៉ែឪជឿពិសាបាយជូនគាត់ហូបទៅហើយគាត់ហូបកើតមិនកើតគាត់ថាមិនមកអីយើងសួរគាត់ទៅខ្វះអីត្រូវថែមអីត្រូវដាក់អីជូនគាត់ទៅធ្វើឲ្យរាល់ថ្ងៃកូននឹងរកស៊ីឆាប់មានទៀតអីបើងាប់ទៅអត់ក្រៅពីឋានសួគ៌ទេបើទៅនរកអត់មកទៅតាមទាញយកមកវិញឲ្យទៅឋានសួគ៌តវ៉ាវិទេដាទៀតបើកូនគេត្រឹមត្រូវឲ្យទៅនរកមកមែនទេញោមកូនគេល្អកូនគេត្រឹមត្រូវឲ្យលោកឥឡូវជឿសាក់សាក់ពើដាក់តានិយាយមកឲ្យញឹកញាប់បន្តិចមហូបរៀងឆ្ងាញ់ឆ្ងាញ់បន្តិចកុំនេះដាក់តកាខ្លាញ់លក់ទៅស៊ីអ៊ីវហ្នឹងទៅពៀដាច់ទេដាក់មកឆ្ងោត្រីមកអូមានបកងដាក់បកងមកបើមិនចេះហូបបកងមហូបអីមហូបអីទៅតំណងហ្នឹងដាក់ជូនគាត់ទៅជូនគាត់ពេលព្រឹកក៏មានបបងមួយឆ្នាំមកជូនគាត់ត្រីងៀតមកកតុយពីកតុយទៅថ្ងៃត្រង់ផ្សេងទៀតទៅល្ងាចផ្សេងទៀតទៅហើយល្ងាចឡើងរៀបចំកន្លែងទុកដាក់ឲ្យគាត់បានសម្រានឲ្យបានត្រឹមត្រូវទៅឲ្យច្បាស់លាស់ទៅអាហ្នឹងបំយកអស់ទេទីបដាតាមជួយថែរក្សាញោមទៅកន្លែងណាកន្លែងណាក៏ប្រសពដែរក៏មកដល់អាពីធំឡើងរៀនសូត្រចេះដឹងលុយកាក់មាននៅសពៈថ្មជីសាឡានបើមួយខែមិនទាន់ឲ្យម៉ែ50000ហ្នឹងទៅឯងមកអួតមែនទេខ្ញុំមានវិទេចៃលុយទេអាកូនខ្លាំងដោះដោះតតិចម៉ែដោះតបន្តិចចៃ200ទៅបាត់5ឆ្នាំអត់ទាន់ឃើញសងអត់ទាន់ឃើញសងអាត្មាមកតួកូនចៃលុយម៉ែឲ្យដូចមិនសង្ឃឹមសងដូចសង្ឃឹមតិចមែនទេលោកសង្ឃឹមតិចទៅងាយសងហើយបើហើយឲ្យញោមមានតែចៃលុយកូននេះណែញោមអាត្មាថាកូនខ្លះទេណាម៉ែឪខ្លះទៅចៃលុយកូនគេនៅកេះគ្នានៅសួរគ្នាញោមជឿហ៎ចៃមិនឪវាឲ្យអត់ណានិយាយពិបាកទេនៅកេះគ្នាទៅកេះមកចៃ5 10ម៉ឺនសោះណាកេះគ្នាញ៉ាំតែអត់ទេបើម៉ាក់ហ្នឹងបុកផ្ទះចោលអាកៅចាយលុយម៉ែមិនដឹងអស់ប្រមាណលានលាក់អ្នកមែនទេញោមស្ដាយភ្លេចឲ្យញោមប្រុសញោមស្រីកប់ទុកបើកប់ទុកក៏កូនម្នាក់អស់ប្រមាណកូនម្នាក់អស់ប្រមាណលានហើយបាត់តែឥឡូវមានណាភ្លេចអស់បាត់ទេណាញោមញោមតាតានិយាយភ្លេចឲ្យចឹង ឯងសួរតាតាយាយយាយនោះនៅត្រៀមចែកឲ្យកូនទៀតណាបើខ្លួនឯងអស់លីណាសល់វ៉ែនតាមួយហ្នឹងទៀតយកណាសល់វ៉ែនតាមកគូអស់លីញាតិយោហើយផ្ទះហ្នឹងនៅស្រួលស្រួលហ្នឹងអត់ហ៊ាននៅលើផ្ទះទេនៅតែក្រោមផ្ទះឯទៀតបាក់ឡើងចុះចម្រើនពរចឹងញាតិយោមដែលយើងចិញ្ចឹមគាត់ចិញ្ចឹមព្រះនៃញាតិយោមនេះទេមេត្តាបិតានេះគឺជាព្រះផ្ទះគឺជាវត្តចឹងបើកាលណាយើងមកដល់ផ្ទះម៉ែឪហើយយើងជួបព្រះរបស់យើងហើយហើយបើជួបព្រះរបស់យើងនោះមកដល់ចេះថ្វាយអង្គមម៉ែឪចេះជម្រាបសួរម៉ែឪក៏មកដល់អត់ឃើញម៉ែឪធ្វើមិនដឹងធ្វើបើហើយជួនកាលមកដល់ផ្ទះអត់មានចេះទិញស្អីផ្ញើទេកូនចៅខ្លាំងមកអាចយ៉ាងចឹងវាទិញអាលំប៉ាំងស្វាត់ផាត់2 3នៅសាស្ទឹងមានជ័យហ្នឹងឲ្យនិយាយទាញទាញយឺទៅស្ករកៅស៊ូមកគេធ្វើអីទិញដោះគោមកកំប៉ុងចលក់លិតចលក់លិតនឹងតែនិយាយវាអត់មានថ្មីធ្វើអីចេញស្រីអីមិនកើតញាតិញោមចឹងចម្រើនពរញាតិញោមពិចារណាគិតកន្លែងហ្នឹងអាហ្នឹងបានបំច្រើនណាស់អាហ្នឹងកាត់ទៅយូរហ្នឹងត្រូវហើយឲ្យតែយើងធ្វើធ្វើចឹងកាត់ទៅយូរហ្នឹងគឺត្រូវព្រះហើយត្រូវប្លង់ហើយអត់ខុសព្រះអត់ខុសប្លង់អាហ្នឹងចម្រើនពរញាតិញោមចិញ្ចឹមគាត់ដោយបាយទឹកសម្លនំចំណីនិងដោយការយកចិត្តទុកដាក់ដោយសេចក្តីគោរពនិងពាក្យសម្ដីក៏គោរពគាត់កាយវិការក៏គោរពគាត់គោរពទាំងអស់ព្រោះម៉ែឪនេះបើប៉ះអត់បាននេះដូចភ្លើងចឹងខ្ញុំប៉ះឆេះលើទៅយកម៉ែម៉ែប៉ះឆេះណាម៉ែឪអត់បានទេចឹងយើងយកគាត់ប្រយ័ត្នបន្តិចអស់មួយទៀតយើងកាត់ទៅយុដឹងគុណរបស់គាត់ចិញ្ចឹមគាត់ដោយជ័យវរៈបច្ច័យទិញសម្លៀកបំពាក់ជូនម៉ែជូនឪស្លៀកពាក់ឲ្យតែសមរម្យគេទៅមានបានទិញទៅឲ្យជូនម៉ែឪបងថ្ងៃហ្នឹងយោតែញ៉ាំបានប៉ុន្មានកាផ្លេបានហ្នឹងទិញថ្មីថ្មីហ្នឹងឯងតាម៉ូតហ្នឹងបានទេអត់ទេខុសពីហ្នឹងក៏កើតហ្នឹងហើយរូបរាងតារាងតាដាក់ម៉ូតហ្នឹងត្រូវកុំដាក់ខ្វាស៊ីខ្មាស់គេតែប៉ុណ្ណឹងបានទេបងបងលឿនតែប៉ុណ្ណឹងបានខោមកអាវមកនឹងមានអីប៉ុណ្ណឹងសមរម្យហើយប៉ុន្តែយើងថ្ងៃមិញមានបានជូននេះត្រឹមត្រូវទេគេមានធ្វើពិធីជូនណាហ្នឹងហើយអញ្ជើញគាត់មកអង្គុយលើដឹងមកអរអម្ចាស់ដឹកនាំកម្មាទោសជាមួយគាត់ហើយជូនសម្លៀកបំពាក់គាត់ឲ្យត្រឹមត្រូវទៅជូនបានណាមកកាផ្លេទេថ្ងៃហ្នឹងមកផ្លេពីរផ្លេនេះបានកាផ្លេគេអត់បានច្រើនមកជួយអស់ខ្លះខ្លះបានមកកាផ្លេថ្ងៃបុណ្យអត់ងាយចប់មកបានច្រើនកាផ្លេល្អប៉ុន្តែយើងថ្ងៃនេះយើងធ្វើបុណ្យជូនទៅដល់ខុសពីបុណ្យក៏ជូនកើតទេណាមិនមែនជូនតែតែដល់ថ្ងៃធ្វើបុណ្យនេះខុសពីថ្ងៃបុណ្យក៏យើងជូនគាត់កើតដែរឲ្យតែយើងពេញចិត្តនឹងជូនហើយយើងបើតាមពិតទៅយើងជូនតែមកកាផ្លេហ្នឹងហើយបើគាត់វិញឲ្យកូនម្នាក់មិនដឹងប៉ុន្មានកាផ្លេទេយូណែទេយូមិនដឹងប្រមាណកាផ្លេទេវារាប់ភ្លេចចឹងថ្ងៃហ្នឹងយើងដឹងគុណគាត់អ្នកសងគុណគាត់តបគុណគាត់ជូនសម្លៀកបំពាក់គាត់ដោយសេចក្តីគោរពហ្នឹងហើយមានបានថ្វាយអង្គមគាត់ដែរបាយហ៎ហើយថ្វាយអង្គមឲ្យយោមឲ្យកដល់ម៉េចឲ្យកកូនកូនដល់ម៉េចឲ្យកឲ្យកូនរកស៊ីមានបានសុខចម្រើនណាកូនកូនឯងធ្វើជូនម៉ែជូនឪបើថ្ងៃមុខថ្ងៃក្រោយចាប់ពីបុណ្យកូនឯងអាសាមកកន្លែងម៉ែឪតិចមកយើងបញ្ជាក់ឲ្យចុងក្រោយតិចមកកុំឲ្យវាភ្លេចអាស័យដ្ឋានញោមមែនទេកុំឲ្យភ្លេចអាស័យដ្ឋានបញ្ជាក់តិចមកមានតែខុសអីមានតែអស់លុយអីណាហើយជូនសម្លៀកបំពាក់ឲ្យចុះមានជូនលុយកាក់អត់ខ្លះទេជូនអ្នកបានបានដែរអត់ទាន់រកហ្នឹងណាអូឲ្យតែបានច្រើនអយល់ឲ្យតែបងបានច្រើនអកុំនេះបច្ច័យ4ចប់បានអ្នក100000ងាប់ខ្មាស់មកវិលមុខញោមនិយាយទៅបានញោមដែលបានច្រើនណាស់ព្រោះកូនកូននេះមើលទៅមុខមាត់កូនកូនសុទ្ធតែអ្នកចិត្តពលាយទេហើយកូនកូនពាក់ខ្សែកធំធំដែរហ្នឹងមិនក្របានដែរទេញោមមែនតែប្រុសប្រុសដល់មានអីសុទ្ធគេយកអស់ហើយប្រុសប្រុសបានមកក្តិចយកអស់ហើយហ្នឹងបានអីសោះហើយតាមពិតទៅប្រុសប្រុសគាត់ចង់ឲ្យពាក់ទេខ្លាចតែឃើញពាក់នេះពាក់នោះហើយសម្រស់ឡើងខ្លាចគេតាមចាំបាច់ឲ្យពាក់ទេមិនណាស់ឲ្យតែអ្នកការមួយក៏បានហ្នឹងនឹងមើលកូននឹងកូនចៅវាធូរធាដែរអញ្ចឹងជូនលុយជូនកាក់អីទៅអាហ្នឹងវាល្អញោម ហើយបានលុយបានកាក់មកញោមយកធ្វើបុណ្យក៏បានញោមចង់យកទៅហូបក៏បានចង់ទៅចែកទានចង់ឲ្យអ្នកនេះឲ្យដល់នោះអត់បញ្ហាឲ្យតែមានលុយក្នុងឲ្យប៉ៅមែនទេញោមខ្លាចតែអត់លុយមកមុខទេតែអត់លុយមកមុខធ្វើអីក៏អត់ចេញទេញោមតែអត់មានលុយមកមុខអះប្តីប្រពន្ធក៏ស្លោះគ្នាដែរញោមជឿចឹងហ៎តែអត់លុយមកមុខហើយអាលាយទាំងអស់អាលាយទាំងអស់បីប្រពន្ធទៅហូបបាយមើលមុខនេះក៏ថាចឹងមិនឯងស្អប់ខ្ញុំខ្លាំងហ៎មកអត់លុយយើងតែអត់មានប្រាក់ចំណូលគ្រួសារអត់មានសុភមង្គលទេកុំថាទោះបីជាអូនអត់មានអីក៏បងស្រឡាញ់ដល់ងាប់កុំទៅជឿថានោះពាក្យបោកប្រាស់ណែនេះញោមពាក្យបោកប្រាស់នេះចាំមើលដល់ពេលទៅវិញកូន2កូន3អីអញអញៃសម្រស់អន់នេះទៅបាត់គេលើហ្នឹងប៉ុន្តែបើតែស្រឡាញ់គ្នាស្រឡាញ់ងាប់ស្មោះណាញោមលឺហ៎ក៏មកបោកប្រាស់បងបងអត់ដែរញាតិញោមខ្លះតែបើនិយាយចឹងគេលោកប៉ះញាតិញោមខ្លះខូចដែរបងប្រុសខ្លះខូចដែរអីបងប្រាប់បងប្រុសខ្លះវាសំខូចមកប្រពន្ធមកទោះអត់ដែរក៏ក្មេងយ៉ាងហ្នឹងប្រពន្ធខ្លះដើរចិត្តទៅស្អាតឆ្អែតយើងស្អុយឃ្លៀកចង់ងាប់ចង់រស់អីចឹងតដល់ពេលគេដេកបែកក្នុងតាំងមិនឯងមានថ្មីឲ្យវាមិនមានថ្មីទេអត់មានថ្មីនេះមានអាចាស់តែអាចាស់នេះចាប់ពេកអត់ចេះសម្អាតខ្លួនចឹងញាតិញោមធ្វើខ្លួនឲ្យស្អាតទៅលឺហ៎ចេះលាបលេចេះលាបអីលាបអូលេលាបអីមកដាក់ផនវាយលយូធីអីលាងមុខខ្លាំងមកស្គ្រីនលាងមុខអីមកដាក់ម៉ាស់លាងមុខអីមកឲ្យស្អាតតិចមកនេះជនលោកស្គាល់ទាំងអស់អាអូលេនេះវាមានពីរម៉ូតអាមួយពីថ្ងៃអាមួយពីយប់តែពីកម្ដៅថ្ងៃកុំឲ្យស្បែកពួកវាអន់ឲ្យវាមើលឃើញទៅចាំងភ្នែកមកអីអាត្មាមានគេទិញប្រគេនបានថាអើខ្ញុំសុំទោសអាត្មាមិនទិញខ្លួនឯងអាត្មានិយាយត្រង់ញោមអាត្មាទិញផ្ញើមកពីរដ្ឋតិចសាំងមកថឹកនោះមានតាំងពីលេមានតាំងពីស្គ្រីនមានតាំងពីម៉ាក់ធម្មជាតិបាត់ប្រមាណនាទីហើយបានលូទឹកហ៎ឥឡូវជឿឡើងបាត់ទៅបងប្អូនអីលោកនេះមិនបាច់កំហិតសោះអត់កើតទេលោកតែមុខក៏យ៉ាប់មើលមកមួយគ្នាអាប់គ្នាអីនេះគ្នាឯងហ្នឹងនឹងបានមកមួយលោកហ្នឹងហៅមកមកហ្នឹងហៅមកមកទៅយកដល់វត្តយកដល់វត្តទៅនៅរេរហនេះរត់ដូចមន់រពងហ្នឹងមានលោករវល់រវល់ចោលកាវត្តណាទៅពួលចោលកាវត្តមកគេមិនយីមកដូចគេធំដែរហ្នឹងបើធំអីក៏មិនមិនមិនស្លះនំសូដែរព្រោះនំសូតកូនចោលមកទាំងអស់ដកចេញទៅប្រាសាទនេះខ្មៅមួយព្រោះប្រាសាទនេះខ្មៅតែហ៊ានថាអញ្ចឹងអត់ព្រោះបងអង្គផិនវិធីដែរបើលោកទៅអាមេរិកបាត់ទៅបើហ៊ាននិយាយបើនៅស្រុកខ្មែរក៏ហ៊ាននិយាយប្រាសាទនេះខ្មៅឲ្យឡានទុកប្រាសាទនេះខ្មៅបើមកគេចាក់កង់ពលានអស់ទៀតនៅវត្តគេកាបាក់មុនអាសាទៅឆាំបត់គេបើឡើយហ៊ានទៅខ្មាស់គេទេទៅឆាំញឹកពេកហ្នឹងញោមនឹងចេញចំណត់ពោញាតិញោមយើងរៀបចំជូនសម្លៀកបំពាក់តែប៉ុណ្ណឹងបានទេញោមលឺហ៎ប៉ុនស្លៀកពាក់ពេលពេលគេជូនស្លៀកពាក់ណាកុំលេចបងចប់បាត់ទុំហាប់បាត់នៅស្លៀកអាចពុតមកខុយហ្នឹងហើយញោមតាទៅពាក់អាវហ្នឹងពាក់ទៅនិយាយពាក់មកទឹកទៅអាវហ្នឹងកំដោះទៅពាក់អែឲ្យចាស់ហ្មងហើយត្រូវដើរđiកោកោឲ្យនេះដាច់អាហែងទីគេទិញឲ្យទៀតហើយនិយាយមើលអាវហ្នឹងអត់មានអាហែងយកណានណាយកកត្រៃកាត់កាត់បងបងបងអូយកូននេះអាវម៉ែមិនដឹងអីកដោកាត់អត់នេះបើមានណាយកកត្រៃកាត់នឹងឲ្យកូនគេទិញឲ្យទៀតទៅបានបងទៀតនឹងបានបងច្រើនប៉ុន្តែកូនចៅធូធៀមអីប៉ុន្តែកូនចៅយ៉ាប់កុំកុំធ្វើចឹងតាមលោកហ្នឹងអាណិតកូនកូនលឺហ៎làគ្នាពងយ៉ាប់ពងវេទនាដែរអត់ទៅធ្វើតាមលោកក្នុងសូអត់មានសល់បាត់ហើយគ្មានអីត្រូវសល់ស្រឡាញ់ញាតិញោមនៅស្រុកនេះស្អាតស្អាតហើយច្រើនទៀតហ្នឹងមួយយាយយាយញឹមមកយាយអង្គុយញឹមមកចិត្តអាយុបែបកៅហ្នឹងស្រួលយាយមកច្រើនណាស់យើងច្រើនមែនតើតាតាយាយយាយមកអស់លីងហ្នឹងហ្នឹងហើយគាត់មកចូលរួមបន់សบายចិត្តជាមួយបន់យកមកអត់សบายចិត្តមួយបន់កុំបាច់ភ័យទៅអានសួរហើយតែស្លាប់មកវិញក៏កើតលុះតែភ័យធ្វើបន់ទៅងំនេះខំទៅធ្វើបន់នេះចាស់ចាស់ហើយចិត្តដល់ម៉ោងទៅវិញនេះចិត្តដល់ម៉ោងណាទៅណាញោមចាអាយុ75ណាញោមគិតទៅនៅបានណា20ទៀតអត់ទេអត់សង្ឃឹមទេញោមមែនទេ ប៉ុន្តែញោមមកនេះចាស់ចាស់ច្រើនណាស់អាយុគាត់វែងវែងនិយាយទៅណាទេណាមើលញោមអង្គុយលើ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 កៅអីទៅបានស្មារតីហ៎បានថឹកឲ្យមើលទៅនោះបានថឹកទៀតអត់សូវញោមចាស់ចាំអស់អត់ទេមកស្រុកនេះញាតិញោមចាស់ចាស់ច្រើនអាយុវែងវែងសង្ស័យគាត់ប្រកែធ្វើបងមែនទេញោមប្រកែធ្វើបងបើតាមដងអាត្មាទេសនាអាត្មានិយាយត្រង់មិនប្រមាទទេទេសនាដូចទៅទេមិនសូវមិញអីមនុស្សច្រើនទេគាត់ដល់ចាស់ចាស់មើលទៅ7 8នាក់ហើយអាយុអត់បានដល់ចិត្តទេធំ6ជាង6ត្រាស់អីបើហ្នឹងអត់សូវមានចាស់ចាស់ដល់ដល់មកដុំញាតិញោមភូមិប្របាក់ហៅនេះចាស់ចាស់ច្រើនមកភូមិប្របាក់ហៅហ្នឹងចាស់ចាស់ច្រើនសុទ្ធតែអ្នកប្រកែទៅប៉ុនមែនទេមើលមុខតាតាយាយយាយថ្ងៃសិលអត់ចោលដល់ទៅសុំសិលដែរដាក់ទៅវត្តដែរហើយមើលទៅធ្វើបុណ្យនេះបែបសាមគ្គីគ្នាណាស្រុកហ្នឹងណាញោមគាត់តែឃើញតែប៉ុណ្ណឹងអស់ទោះហើយហើយចាស់ដល់ប៉ុនមើលនេះក្មេងៗដែរនេះមិនក៏មានញាតិច្រើនដែរហ្នឹងបែបគូគេល្អមែនទេហើយញោមម៉ែឪគេល្អកូនចៅគេធ្វើតាមម៉ែឪល្អដែរមកសបោញាតិអីមិនម៉ែអីចង់ជាប់សាច់ឈាមមួយលោកឯមួយប៉ុន្តែលោកគេឆានច្រើនណាថ្ងៃវិញគាត់ចូលឡើងឆានបាយគេអាមួយឆ្នាំក៏ប៉ុណ្ណេះអាត្មាឆានអាមួយចានលោកចេះភ្នែកមើលទៅមើលក្រោមចង់យកបាយទេព្រោះឆានអីនេះឆានក៏បានឆាននោះចោលឆានគ្នាលោកចាំបានលោកเป็นលោកមានធំបើសក្រីវត្តញោមកុំយល់ណាការនេះហ្នឹងហើយសិអ្នករៀនអីមួយគ្នានៅពេញហ្នឹងទៅរៀនតែអីសាលាបៀបប្រាយមួយគ្នាតែលោករៀនក្រៅអាត្មានេះឥឡូវរៀនចប់ហើយហើយចប់ទៅដូចចង់សឹកបើថាកុំសឹកអីលោកអើយយកប្រពន្ធនេះមិនសំណុកទេមែនទេបងប្រុសយកប្រពន្ធនេះមិនសំណុកទេបើបានប្រពន្ធស្លូតមិនសឹកអីបានទេណាហើយខ្លះមុនការនិយាយពីសភាពនិយាយស្លូតហើយបងប្រុសឡាញចង់ងាប់ចង់រស់ដល់ពីការឲ្យម៉ែឪមិនដឹងខ្លាមកណាឯងឈ្មោះឯងឈ្មោះសាតែឈ្មោះព្រោះព្រោះឯងឈ្មោះសារំចំទៅវិញមកវិញជេរឯងសាឆ្កែដូរឈ្មោះឯងបាត់ញញោមដែរជេរដែរចឹងឯងកុំជេរដូចឯងបងស្រីដឹងទេកុំជេរជេរអាដីស្អាតអាដីកំណត់បានអាដីមិនដែរជេរតាប់ដើរលេងដីបានជេរចឹងហើយបើជេរសាមផ្ទះបាញ់ផ្ទះទុកឲ្យលាយបាត់ឯជេរចឹងទៅអីយូរមែនទេហើយបងប្រុសឲ្យកុំជេរប្រពន្ធណាលឺហ៎បើមកពីណាមកពីណីអីមិនសួរមិនសួរអីទេសម្រាប់ទៅចង់និយាយឲ្យងាប់ទៅរឿងដឹងស្ដាប់តែណាអត់ចេះស្លួចគ្នាភ្ញាក់ឡើងចង់លុបមុខដើរលុបធ្វើបីអាហ្នឹងស្រួលដែរបើញាតិញោមមានភ្ញៀវមកទៀតហ្នឹងភ្ញៀវមកច្រើនមិនដឹងប្រមាណតុកទេភ្ញៀវថ្ងៃហ្នឹងហើយញោមតែ1000ជាងហើយហ្នឹងហ្នឹងគាត់នឹងរាប់ទាំងញាតិញោមក្នុងនេះហងហើយដល់មានខាងក្រៅទៀតហ្នឹងអូនៅអ្នកមិនទាន់មកចង់អង្គុយចាំមើលគេមកអស់ណាអត់ទេមែនដល់ពេលមនុស្សច្រើនទៅមកសប្បាយចិត្តណាចឹងទេសនានិយាយលេងលេងហ្មងជើនិយាយមែនទេនិយាយលេងលេងហ្មងអត់សប្បាយអារម្មណ៍ល្អដល់មើលទៅហើយម្ចាស់ដើមប៉ុននេះមានងាកក្រោយតិចទេមានងាកមើលក្រោយតិចទេមើលមើលមកភ្ញៀវរបស់ញោមមើលច្រើនណាស់ញាតិញោមនឹងសំបីតែអាត្មាធ្វើប៉ុនមិនបានប្រហែលយូរផងទេមកធ្វើប៉ុនណាធ្វើប៉ុនកាលពីប៉ុនញោមអាត្មាអីមិនតិចទេប្រហែលជាជាង2000នាក់ហ្នឹងធ្វើប៉ុនកាលហ្នឹងឲ្យសប្បាយសប្បាយមកមកធ្វើប៉ុនឲ្យម៉ែឲ្យសប្បាយមែនហ្មងណាញោមមិនថាលោកមិនថាប្រសក់ទេថាលោកមិនថាប្រសក់គឺសប្បាយចិត្តហើយដូចញាតិញោមថ្ងៃនេះអញ្ចឹងហ្នឹងហើយយើងទិញសម្លៀកបំពាក់អីជូនគាត់នឹងជូនគាត់ស្លៀកពាក់ឲ្យបានត្រឹមត្រូវហើយមួយទៀតរៀបចំទីកន្លែងសម្រានណាផ្ទះរបស់ញោមណាផ្ទះនេះអត់ញោមសម្រានខាងផ្ទះខាងក្រោមមកខាងលើអូទៅខាងលើជាកូនចៅនៅមាននៅមួយដែរអូកូនចៅនៅជាមួយមិនអីទេសម្រានអីចាំមិនណាស់អីចាំឲ្យគេបោកស៊ីម៉ងដាក់អួតអីហើយអូនេះខ្ចីលុយលោកអង្គហើយបើសិនជាអត់ខ្ចីលោកអត់ឲ្យទៅខ្ចីបងដាបងបងដាហើយបងរាប់ហើយបងស្ថាបនាលីមិធីអត្ថាកសិករម៉ាក្រូអរញ្ញវត្ថុ គេដើរចៃយកធនាគារមកស្រុកខ្មែរណាមកមកស្គាល់ទាំងអស់ស្គាល់មិនថឹកអាត្មាបង្កើតកងមានកងឲ្យ7 8កងមកបើគ្មានលុយក្នុងហ្នឹងទេគឺអត់មានណាបាញ់អត់មានបាញ់មានទេខ្ចីលុយមួយថ្ងៃនេះខ្ចីលុយអីឃើញអ្នកជំងឺឈឺក៏ទេខ្ចីអាត្មាថាមិនបាច់ខ្ចីញោមជូនញោមមកទៅអឺអត់លុយ20ម៉ឺនទៅពេទ្យណាញោមនិយាយមែនអត់លុយ20ម៉ឺនទៅពេទ្យទេស្ងាត់ស្ងាត់និយាយនិយាយមកអាត្មាថាអាត្មានិយាយស្ងាត់ស្ងាត់ទៅវិញញោមមិនបាច់ខ្ចីចាត់មកឲ្យតូចដូចចិត្តទៅទេសនាហើយមិនមានលុយទេសនាម្សិលនេះបាន47ម៉ឺនគាត់ខ្ចី20មកតែមិនបាច់ខ្ចីនេះជូន20ម៉ឺនហ្មងហើយអត់មានបងប្អូននេះទេអ្នកស្រុកអ្នកភូមិប៉ុន្តែគាត់មានតែពីរអ្នកតាហើយយាយទេមានតែពីរអ្នកតាហើយយាយដល់ពេលអញ្ចឹងទាំងយើងទាំងគេសន្លោះខ្លួនហ្នឹងយល់មែនទេអត់សន្លោះខ្លួនមកក៏ដល់ចិត្តដល់ម៉ោងហូបចុកអីមិនទៅអីឈឺស្កាត់យកប្រលុកឲ្យពីអ្នកតានិយាយកូនចៅគេនៅសើឆ្ងាយឆ្ងាយគេនៅស្ដីបាត់ដបងនៅឡែមនៅអីណោះប៉ុន្តែយើងនៅបាត់ដបងអាណិតជាជនខ្មែរយើងខ្លះអូច្រើននេះញោមយើងមិនបាច់និយាយអារឿងហ្នឹងនិយាយដល់ទឹកភ្នែកមកទៅឃើញហើយពិបាកវេទនាចឹងញាតិញោមមកនៅម្ដុំនេះសុសំណាងញាតិញោមលឺហ៎អ្នកដែលនៅកដាលកដាលសំណាងអ្នកដែលនៅតូចតូចដែរនេះគ្នាវេទនាចង់ងាប់ចង់រស់ដឹងណាដឹងអីនឹងចម្រើនពរញាតិញោមណារៀបចំទីកន្លែងសម្រានអីស្រួលបួលណាញាតិញោមអនាម័យផងសម្រានហ្នឹងណាអាសាគុកភុយគុកខ្មៅនេះផងលឺហ៎កុំដល់ដល់ពេលចាស់ចាស់គាត់មិនបានធ្វើកូនកូនធ្វើឲ្យគាត់ទៅមែនទេញោមនឹងធ្វើឲ្យគាត់ទៅទិញភួយអាណាក៏អូបអូបមកគក់មកដាក់អាទឹកសាប៊ូខំហ្វតទៅមកក៏អូបឈ្ងុយឡប់លើហ្នឹងក៏ខំហ្វតទេអាហ្នឹងគក់ទៅគក់កាវហ្នឹងដាក់ទៅក៏អូបហ្មងនឹងឲ្យគាត់សម្រានទៅវាមានកម្លាំងនឹងចម្រើនពរញាតិញោមមួយទៀតគេរៀនដល់ភេសជ្ជៈបច្ច័យណាពេលម៉ែឪឈឺស្កាត់យកប្រឡប់អីយកចិត្តទុកដាក់ជាមួយគាត់មើលការខុសត្រូវជាមួយគាត់អាហ្នឹងឬកូនកូនទាំងអស់គ្នាហ្នឹងត្រូវខ្វល់ខ្វាយជាមួយម៉ែឪបានច្រើនពីព្រោះម៉ែឪនេះមកទោសនៅជាមួយយើងអត់បានយូរប៉ុន្មានទេមិនបងនេះគាត់ទៅទៅណាញោមមែនទេអត់ទៅញោមចាស់ចាស់នៅជាមួយកូនមិនបានយូរនេះម៉ែឪចិញ្ចឹមកូនរស់តែកូនមិនអាចចិញ្ចឹមម៉ែឪរស់ទេរស់តែគាត់រស់រយៈពេលខ្លីហើយបើសិនជាយើងដឹងថាម៉ែឪអាយុគាត់ច្រើនទៅហើយបើយើងមិនយកចិត្តទុកដាក់ជាមួយគាត់ទៀតអាហ្នឹងអន្តរាយអាហ្នឹងក៏ប្រាប់ញោមហ្នឹងលឺទេញោមអឺញោមមិនបាច់សឹកគ្នាទេចប់แล้วសឹកគ្នាដូចញោមតាតាអង្គុយលើកៅអីស្រួលរបស់គាត់យ៉ាងដែរគាត់ចាប់ឆ្នោតត្រូវញោមចាប់ឆ្នោតត្រូវចង់ពីខ្លួនឯងទេ3ម៉ោងទៅទេហ្នឹងអូបណាំខ្លាំងគឺមិនដឹងអុយ40គីឡូអត់មានចុកចកេះចុកដៃចុកជើងទេញោមតាតាគឺគាត់ចាប់ឆ្នោតត្រូវមកមិនបកគាត់ទេដល់យាយយាយចង់ឃើញមុខលោកនំសូឬមកមុខរួមមុខដល់ទីចូលយូរយូរទៅវាអស់ចេញលែងរួចចង់ចេញចេញកើតងៀបស្វែងងៀបតាមចំអញគឺមិនទេរលបាច់ឯងញោមរលបាច់ធ្វើអងភ្លេចបែកជើងដល់ណាដល់ណីទៅធ្វើល្បិចទៅមិនមានអីត្រូវពិបាកនឹងចម្រើនពរញាតិញោមចិញ្ចឹមមេត្តាបិតានឹងដោយការយកចិត្តទុកដាក់ទាំងអស់គ្នាពីព្រោះភាវេតបកិច្ចរបស់ម៉ែឪភាវេតបកិច្ចរបស់កូនជាស្រ័យភាវេតបកិច្ចរបស់កូនមាន3យ៉ាងនិងភាវេតបកិច្ចរបស់កូនចៅទាំងអស់គ្នាមាន3យ៉ាងកូនត្រូវតែដឹងគុណមេត្តាបិតាដឹងគុណមេត្តាបិតាឲ្យត្រូវតែចិញ្ចឹមបីបាច់ថែរក្សាគាត់ដោយការយកចិត្តទុកដាក់បើសិនជាគាត់ស្លាប់បាត់បង់ជីវិតទៅយើងធ្វើជាពិធីបុណ្យតក្កណានុប្រទានអីជូនគាត់ទៅអាហ្នឹងជារឿងត្រឹមត្រូវអត់ចំណុចមួយទៀតបុណ្យមានប៉ុន្មាននេះចម្រើនទៅជនមួយកតញ្ញូមួយតាមពិតកតញ្ញូដឹងគុណទៅដឹងគុណឥឡូវយើងបានធ្វើតបឲ្យធ្វើតបនេះមិនមែនធ្វើតែមួយថ្ងៃទេគឺធ្វើរហូតទៅណាញាតិញោមអើញោមតែមិនមែនទៅធ្វើបុណ្យទេយើងចិញ្ចឹមបីបាច់ថែរក្សាម៉ែឲ្យយើងធ្វើរហូតទៅពីព្រោះកតញ្ញូកតញ្ញូវាមាន3និច្ចកតញ្ញូ1កតញ្ញូហ្នឹងគឺយើងធ្វើជានិច្ចអត់ឲ្យអាខានទេនិច្ចកតញ្ញូចំណុចមួយទៀតប្រកាសកតញ្ញូប្រកាសកតញ្ញូហ្នឹងគឺយើងប្រកាសជាសាធារណៈថាថ្ងៃនេះកូនចៅទាំងអស់គ្នាហ្នឹង ធ្វើពិធីបុណ្យកតញ្ញូកតវេទីជូនមេដាបិតាប្រកាសជាសាធារណៈឲ្យញាតិញោមទាំងអស់គ្នានឹងដឹងឮញោមដឹងឮទាំងអស់គ្នាហ្នឹងអស់មួយទៀតកាលកតញ្ញូធ្វើតាមកាលធ្វើតាមកាលរបៀបម៉េចដូចញាតិញោមធ្វើតាមអានខែមន់សំដៅចូលឆ្នាំជុំបិណ្ឌកាន់បិណ្ឌអីចឹងទៅញាតិញោមធ្វើកតញ្ញូជាមួយគាត់ណាញាតិញោមកតញ្ញូហ្នឹងវាមាន3ចំណុចមួយទៀតពិធីបុណ្យចម្រើនបជនចម្រើនបជននេះគឺយើងធ្វើដើម្បីចង់ឲ្យគាត់មានអាយុវែងមានសុខភាពល្អតែបើសិនជាយើងមានធម៌កតញ្ញូពីខាងដើមឲ្យធ្វើឲ្យត្រឹមត្រូវអាយុគាត់ដឹងវែងអត់និយាយទៅណាបន់ឲ្យគាត់ទៅគាត់មិនទៅនិយាយយើងជឿចឹងទេបន់ឲ្យគាត់ទៅគាត់មិនទៅទេនឹងបន់ចម្រើនបជននេះមានកម្ម3ទី1អាយុវឌ្ឍនកម្មឬក៏អាយុវឌ្ឍនកិច្ចនឹងយើងធ្វើពិធីបុណ្យនេះដើម្បីចម្រើនអាយុនិងចង់បានអាយុវែងណាញាតិញោមចង់បានអាយុវែងទេចង់ញាតិញោមណាឥឡូវញោមប្រុសអាយុបានណាបាទតែ56ទេណា56 56ញោមមិនបាច់ច្រើនពីទេយកតែ110វិញបាទមែនទេញោមញោមកូនកូនមើលធ្វើឲ្យបាន110សុខចិត្តទេឧទាហរណ៍តែ110ហើយដល់ពី100គាត់ដើរលេងរួចនៅមួយកន្លែងចង់បានទេនៅមួយកន្លែងគេយកតែយកមែនទេឲ្យតែរស់មែនទេញោមតែតែញោម110អាត្មា120មិនណាចាំជួបគ្នាទៀតញោមណាញោម110អាត្មា120ហើយយាយអាយុបានហើយ61តែ61នេះមិនទៅចាស់អីណាស់ណាទេមែនទេមនុស្សញោម61ហើយមើលអីមានអីមុខអត់ទាន់សូវជ្រួញណាផងហ្នឹងមុខដូចណាទីដែរហ្នឹងហើយអីទេខ្ញុំឲ្យច្រើនសើចឲ្យច្រើនសប្បាយចិត្តឲ្យច្រើនទៅអាហ្នឹងជារឿងល្អញាតិញោមនឹងអាយុវឌ្ឍនកិច្ចហ្នឹងគឺយើងធ្វើដើម្បីចង់បានអាយុវែងហើយចម្រើនបជននេះមើលនៅតំបន់អាត្មាគេមានរៀបចំជារាជវត្តនិមន្តលោកសូត្រសូត្រធម៌ហ្នឹងញាតិញោមសូត្រធម៌ចម្រើនបជនសូត្រធម៌ចម្រើនបជននេះគេសូត្រតាំងពីសក្គេសម្ពុទ្ធេយេសន្តាបនិធានយាននេះអីទៅសូត្រគិរីមនុនជីវិទានបាថយសូត្រទាំងអស់ផងវែងវែងគឺសូត្រច្រើនធម្មចក្រកម្មប្រវត្តិសូត្រនេះក៏សូត្រដែរហើយបានគេតចង្រៃជាយងចង្រៃជាមានដងមាសដងប្រាក់បំដុំញោមនឹងដែរធ្វើអត់ទេនឹងបែរជាមិនដែរធ្វើទេណាតែធ្វើតែបើស្រុកអាត្មាជាមានរាជវត្តគេស្អាតណារាជវត្តគេដាក់ផ្លែឈើគ្រប់ទិសទាំងអស់ទាំង8ទិសហើយគេអញ្ជើញម៉ែឪចូលនៅក្នុងរាជវត្តហ្នឹងមកបានគេមានដងមាសមួយដងប្រាក់មួយយងចង្រៃគេឲ្យយងចង្រៃនោះនឹងយងចង្រៃសូស៊ីមេនិយាយអ៊ីមេចាតមារិកាទេវាតាតង្សាទេវាយីមានទេវាថោតាទេវាទៅមានរតីទេវានោះនឹងសូត្រយងចង្រៃហើយ3ដងសូត្រ3ដងហើយគេសួរសូត្រលើកទី1សូត្រលើកទី1ប្រហែលជាកន្លះម៉ោងទៅ1ម៉ោងសូត្រម្ដងខ្ញុំលើកទី1មានគុំធាតគុំអីទាំងអស់អជយៈថាបនិធានយៈអីផ្សេងហ្នឹងសូត្រទាំងអស់អគុំធាតដល់ពេលគុំធាតអីចប់លើកទី1ហើយបានគេសួរតានិយាយតែមិនទៅអីបានបានបានសុខភាពនោះបានស្រួលួនអីមិនដែរសុខភាពហ្នឹងវាល្អជាងមុនឬក៏មិនប្រាប់អត់អីទេល្អតែក៏វាមិនទាន់ខ្លាំងដល់3ដងចប់សួរចឹងតែល្អទាំងអស់បានគេសូត្រហើយគេបាក់បាយគ្រោះយើងខ្ញុំដែរសូមមុនដោះគ្រោះហ៎អានឹងធ្វើដូចគ្នាចឹងចម្រើនជនតែក៏ស្រុកអាត្មានឹងគេធ្វើច្រើនណានឹងអត់គេអត់នេះទេអត់ធ្វើខ្លីនេះគេធ្វើវែងវែងអត់ទៅប៉ុនចម្រើនជនសូត្រធម៌មកសូត្រមុនតាំងពីម៉ោង1ទៅរហូតដល់ម៉ោងជិតបួនមកចប់អាហ្នឹងប៉ុនចម្រើនជនណានឹងសូត្រច្រើនណាអាត្មារៀនអាសភៅដោះគ្រោះ12ឆ្នាំមក12ឆ្នាំនោះហើយសូត្រកាលទៅនឹងសូត្រធម្មចក្រផងជីវិតទានបាទាំងអស់គេទៅសុបិយោធម្មលោកគេចេះទាំងអស់នៅមហាមេឃនេះគឺសូត្រទាំងអស់ប៉ុន្តែឥឡូវមិនដែលសូត្រទេភ្លេចអស់ហើយពួកគេលែងមុនហើយមុនដែរគេមុនកាលមុនចេះតែសូត្រមុនដោះគ្រោះប៉ុន្តែដល់ពេលអាត្មាតាំងចិត្តទៅឈប់ទៅសូត្រឲ្យលោកទៅសូត្រម្ដងទៅសូត្រមុនដោះគ្រោះប្រគេនលុយទាញទៅទាញមកឈប់ទៅអានោះ50000 60000ហើយទៅ50000លេងទៅដើរទេសនាវិញស្រួលបានជួបញាតិញោមច្រើនមួយថ្ងៃហ្នឹងចឹងលោកអើយញាតិញោមញោមអើយអេវបាយទៅទីមានបាយបនេះ បាទនឹងហូបបកទៅបាច់ហូបបាយទេហូបបកទៅហូបឲ្យច្រើនទៅហើយដល់ពេលចប់ទៅជើញក៏ហូបបកអីជុំគ្នាមែនទេញោមហ្នឹងហើយរស់សប្បាយមកតែបងនេះអត់មានកាមេរ៉ាថតមានកាមេរ៉ាថតមិនមិនទេមានកាមេរ៉ារបស់ខ្មែរមិនដឹងទៅណាកាមេរ៉ាខ្មែរទៅលំបាកនៅចម្រើនក៏ចិត្តយោចំណុចមួយទៀតជីវិតអកម្មធ្វើបុណ្យនេះដើម្បីជាការអបស្ទប់ជប់លៀងអាយុសង្ខារបង្ការទុកហើយនៃពិធីបុណ្យចម្រើនបជននេះគឺចម្រើនដោយធម៌ណាញាតិញោមនេះជីវិតមហកម្មគឺធ្វើដើម្បីជាការអបស្ទប់អាយុសង្ខារបង្ការទុកហើយចឹងបានកម្មវិធីបុណ្យចម្រើនបជននេះកន្លែងខ្លះទៅគេក៏មកទោសទឹកដីភ្លើងចោលកម្មអ្វីដែលគាត់បានធ្វើពីមុនមុនមកសុំលាចាប់ពីថ្ងៃហ្នឹងតទៅឯចូលសមាធិបានតែចូលឲ្យថ្វាយខ្លួនដល់រតនត្រ័យចំណែក3កន្លែងខ្លះទៅបុណ្យចម្រើនបជនហ្នឹងគឺគេថ្វាយខ្លួនចឹងចាប់ពីពេលហ្នឹងទៅគឺលែងលែងលែងធ្វើអីហើយគឺសុំសិលហើយនឹងសុំសិលហើយលែងធ្វើអីខុសអីដូចពីមុនទៀតហើយហើយចំណុចមួយទៀតទៀតយោជីវិតមកម្មហើយនៅអាយុវឌ្ឍនកម្មមួយទៀតអនុប្រទានកម្មធ្វើដើម្បីជាការអនុគ្រោះដល់ពពុះសត្វទាំងឡាយដែលយើងធ្លាប់ធ្វើអីពីមុនមុនមកអាហ្នឹងយើងឈប់ធ្វើចឹងចម្រើនក៏ញាតិញោមសង្ខេបខ្លីៗនេះមិនបានវែងឆ្ងាយទេតែក៏ដល់ប្រាប់ញាតិញោមថាមេត្តាបិតាចិញ្ចឹមយើងដោយហេតុទាំងឡាយ5យ៉ាងយើងក៏ត្រូវចិញ្ចឹមមេត្តាបិតាដោយធ្វើអត់បានបានតែមេត្តាបិតាធ្វើល្អដាក់កូន5យ៉ាងអញ្ចឹងយើងក៏ត្រូវធ្វើល្អ5យ៉ាងដាក់ទៅលើមេត្តាបិតាដែរមេត្តាបិតាហាមកូនមិនឲ្យធ្វើអំពើអាក្រក់លើញាតិញោមនឹងហាមកូនអត់ឲ្យធ្វើអំពើអាក្រក់អទី2នាំកូនឲ្យធ្វើតែអំពើណាដែលល្អអំពើណាដែលមានប្រយោជន៍ក្នុងសង្គមញាតិញោមតែងតែប្រាប់កូនអញ្ចឹងហ្នឹងហើយហើយចំណុចទី3នេះឲ្យកូនរៀនសូត្រឲ្យបានត្រឹមត្រូវទី4រៀបចំគ្រួសាររៀបចំកូនហ្នឹងឲ្យមានប្តីមានប្រពន្ធឥឡូវកូនចៅគេមានប្តីមានប្រពន្ធអស់ហើយទេមានអស់នេះហើយហើយចុះអូននៅក្មេងនេះមានដែរអូចៅនេះស្មានថាមានប្រពន្ធហើយស្ដាយមកប៉ុណ្ណឹងមានប្រពន្ធណាមានប្តីមានប្រពន្ធមានកូនអស់ហើយណាញាតិញោមហើយប្តីប្រពន្ធកូនហ្នឹងចេះថែរក្សាគ្នាស្រឡាញ់គ្នាណាខំប្រឹងរកស៊ីណាឬហ៎ណាកុំឆ្លោះគ្នាបើឆ្លោះគ្នាហើយទៅយកគ្នាដែរកុំឆ្លោះហើយចុះបងស្រីកូនញោមដែរមួយឲ្យស្មាកូនបើកូនគឺអត់តំណងទេខំឆ្ងាយពីសំណាងអូចេះបានក្មួយញោមហ្នឹងហើយហើយកូនប្រុសកូនញោមហ្នឹងកូនប្រុសពីមុខដូចអត់ទៅគ្នាទៅមួយម៉ាមុខមុខបងប្រុសមើលកុំខាននេះមើលមួយផ្លែតអត់ស្អាតតែមើលយូរយូរបានតែស្អាតស្អាតគុណទៅគេស្អាតគុណទៅអញនិយាយមែនឥឡូវជឿមើលមើលមួយផ្លែតអត់ចាប់អារម្មណ៍ទីលុបលុំសចឹងមើលផ្លែតអត់ស្អាតទេដល់មើលឲ្យយូរបានតែអត់ស្អាតមែនអត់បានមើលយូរដល់ស្អាតហ្នឹងហើយរៀបចំឲ្យកូនហ្នឹងមានគ្រួសារមានប្តីមានប្រពន្ធហើយហើយអញ្ចឹងម៉ែអូនហ្នឹងក៏យើងស្រាលចិត្តទេយូរមែនទេអង្គស្រាលចិត្តយើងសប្បាយចិត្តដែរអស់លេងអីទៅសល់តែតាយើងចាំគ្នាទៅវិញមកទេចឹងតែកូនចៅគេមានប្តីមានប្រពន្ធហើយហើយអើហើយដល់ពេលមានប្តីមានប្រពន្ធហើយបែងចែកទ្រព្យសម្បត្តិឲ្យកូនតាមលទ្ធភាពដែលយើងអាចចែកបានមានប្រមាណចែកប៉ុណ្ណឹងទៅណាលើញោមឲ្យចែកឲ្យស្មើគ្នាទៅឬក៏កូនណាដែលនៅជាមួយម៉ែឪឲ្យយើងលឹះបន្តិចទៅបើចែកឲ្យអស់ទៅចែកដីឲ្យកូនហើយទៅចែកអស់ហើយកាត់ប្លង់ហើយទៅឯបើអត់ទាន់កាត់តែអាត្មាទេឲ្យមកកាត់ឲ្យនឹងកាត់ប្លង់ឲ្យហើយទៅហើយប្តីប្រពន្ធចុះឯតាសវិលហើយទៅចុះឯតាសវិលហើយការនោះដឹងតែស្របច្បាប់ហើយរឿងការស្របច្បាប់ហើយតែដល់ទៅពេលហេតុអីបានជាអាត្មាទៅឲ្យចុះឯតាសវិលហើយចុះឯតាសវិលហើយទ្របមុនការនិងក្រោយការលើញាតិញោមកុំឲ្យដល់ទៅពេលលេងគ្នាអញមកគេទាំងអស់ឯងឲ្យលាយចឹងទៅម៉ែឲ្យចែកមកដាក់ទ្របរួមពីអ្នកដីប្រពន្ធទៅដាក់ទ្របរួមពីអ្នកដីប្រពន្ធអាហ្នឹងអាត្មាក៏ប្រាប់ទេកុំឲ្យដល់ពីឆ្លោះគ្នាលេងគ្នាទៅតែខ្លួនទៅទេដូចបងប្រុសអីទៅទៅទេអស់អានេះដូចបងកូនគាត់ដែរនៅបងប្រុសកូនគាត់ដែរហើយកូនទៅរៀងគ្នាគាត់ខុសម៉ែឪអត់ជឿអត់កាត់ត្រម៉ែឪនឹងកាត់រត់កាត់រត់ឥណ្ឌាណាហ្នឹងស្អុយ មែនទេមើលមកឡើងជាបងប្រុសដូចគ្នាតែដល់ពេលចាំទៅសប្បុរសគាត់ហ៎អីកូនស្រីគាត់ហ៎អីកូនស្រីនេះវាអត់ចេះម៉ាស់ទៀតពាក់មិនមិនអត់ដល់ដោះខ្លះអត់ហើយដោះទៀតស្រួលអូយទៅអាត្មាទេសនាម្សិលមិញនេះទីក្រែទីមួយលោកនិយាយពីមាសម៉ែអាមាសចាស់ដល់ប៉ុនប្រហែល7 8នាក់មើលទៅនៅក្រហមប្រែអស់មួយជួរសមាសអស់មកនេះចុះកូនចៅនេះគេមានគំនិតតែយល់មែនទេគេរកស៊ីបានគេមានគំនិតគេចេះទុកចេះដាក់មែនទេកូនចៅញោមខ្លះបានមកមិនទាន់លេងបៀបានមកមិនទាន់ចាក់តុយលេខអញ្ចឹងចេះលូក្រប្របាក់អត់លុយចាយមានស្អីចាយបើបានមិនទាន់វាបៀមិនចេះខ្មាស់ទៀតមែនថាញោមកំនេះញោមក៏មើលពុកលោកអត់ថាញោមទេតែគាត់ថាអាត្មាផ្ដាំប៉ុណ្ណេះញាតិញោមលបែងលបែងតែលបែងគឺវិនិច្ឆ័យហើយមែនទេញោមចាតែលបែងគឺវិនិច្ឆ័យហើយវិនិច្ឆ័យទាំងអស់វិនិច្ឆ័យទាំងអស់ព្រាត់ប្រាស់តាំងពីប្តីតាំងពីប្រពន្ធតាំងពីកូនតាំងពីចាំអស់តាំងពីទ្រព្យសម្បត្តិអញ្ចឹងលបែងមួយកុំសែបអត់សោះលើញាតិញោមកុំអីក្មេងស្រីមនុស្សស្រីកុំឲ្យលេងបៀធ្លាប់អត់លុយទិញហូបដីស៊ីទេតែបើលុយលេងមានញាតិញោមជឿអត់លុយទិញហូបអីស៊ីទេតែបើលេងវាមានលុយចឹងកុំឲ្យញាតិញោមអត់សល់ទេកុំលេងអាលបែងនឹងឫស្សីឫស្សីបើតាមគាត់ទៅមានក្រទៅលើមនុស្សស្រីហ្នឹងណាមែនទេញោមបងប្រុសរមកប្រពន្ធចេះទុកចេះតាមអីទេខ្លាចតែរមកនេះចំភ្លុះទៅជើភ្លុះដាក់ទុកភ្លុះដាក់ទុកភ្លុះឲ្យចំបានប្តីមកភ្លុះទៀតអាលាយសល់ហ្មងចឹងកុំឲ្យមានសោះញាតិញោមហ្នឹងហើយលបែងកុំសែកពុកអីហ្នឹងហើយចែកទ្រព្យសម្បត្តិឲ្យកូនចៅតាមលទ្ធភាពហើយកូនល្អមាន5ដែរណាញាតិញោមធ្វើជាកូនល្អលើញាតិញោមកុំធ្វើកូនអាក្រក់ធ្វើកូនល្អតែគេស្រឡាញ់គេរកអានច្រើនកូនល្អហ្នឹងមិនខ្ជិលច្អុកចេះជួយធ្វើការដល់ឪពុកម្ដាយជួយគាត់ទៅគាត់ចាស់ហើយលែងឲ្យគាត់ធ្វើការងារអីធ្ងន់ធ្ងរបន្តទៅទៀតហើយចំណុចទី2ចិញ្ចឹមបីបាច់ថែរក្សាគាត់គាត់មកប្រាប់ខាងដើមអញ្ចឹងដល់ធ្វើការខុសត្រូវជាមួយគាត់ឲ្យបានល្អត្រឹមត្រូវទី3ថែរក្សាពូគង់វងតកោគាត់កុំឲ្យវិនិច្ឆ័យកុំឲ្យដល់ពេលម៉ែឪនៅរស់សម្បូរញាតពេញស្រុកពេញភូមិនៅកន្លែងណាគេស្គាល់ដល់ពេលអស់ពីម៉ែពីឪទៅអាលាយអស់អាលីងញាតិញោមកុំណាស់ទៅទេតែមើលឲ្យហើយបងញោមថ្ងៃហ្នឹងញាតច្រើនណាស់ហើយម៉ែឪនៅទៀត60ឆ្នាំ70 70ឆ្នាំទៀតអស់ពីម៉ែឪក៏ត្រូវតែមានញាតរាប់អានគ្នាយ៉ាងដែរស្រឡាញ់ចេះជួយអ្នកស្រុកចេះជួយអ្នកភូមិមានទុកមានអាសន្នអីអន់ខ្លោកន្លែងណាអីចេះជួយគ្នាចូលរួមលែកសេចក្តីទុកអីជាមួយគ្នាពិបាកជាមួយគ្នាសំណុកជាមួយគ្នាទៅអាហ្នឹងល្អហើយអាហ្នឹងចិត្តថែរក្សាពូជពងវងតកូលបានល្អទី4ថែរក្សានឹងប្រើប្រាស់គេមកដកហ្នឹងឲ្យបានល្អដែរអ្នកគេមកដកតែម៉ែឪចែកឲ្យកុំឲ្យបាត់ណាញោមអឺញោមធំអីគេនេះតឡមើលសារទៅដល់វិញតែចាំដល់ភូមិតឡតឡទី3ហ្នឹងឯងតឡទីជំនឿតឡទី4ទៀតមានទេមានទៀតទី1ទី2ទី3តឡទី1តឡទី2តឡទី3យ៉ាងមកនេះដែរបើភូមិអាត្មាឈ្មោះកាពះចំការកាពះភូមិអាត្មាតែអត់មានចំការទេមានតែសាច់ទេដាំស្រូវសឹងរស់ហោះហើយបើភូមិលោកនេះឈ្មោះភូមិទាលជ្រុំប៉ុន្តែនៅគេលែងហៅឈើទាលជ្រុំគេហៅវិលងំមកពូសុកហ្នឹងគាត់ហូបច្រើនពីយប់វិលងំទៅហ្នឹងអាប់សុកលោកតិចទៅតែបើបើញាតិញោមថែរក្សាគេរបស់ដាក់តែម៉ែឲ្យចែកឲ្យហ្នឹងកុំឲ្យបាត់បង់តាណាសោះហើយចំណុចទី5ធ្វើបុណ្យឧទ្ទិសកុសលជូនដល់អ្នកស្លាប់ដូចញាតិញោមធ្វើបុណ្យនេះធ្វើបុណ្យឲ្យអ្នកនៅរស់ផងនិងធ្វើបុណ្យឲ្យអ្នកស្លាប់ផងណាញាតិញោមឥឡូវអ្នកនៅរស់ញោមធ្វើបានហ្នឹងអីទេបានណាញោមមែនទេអាបានរបស់បងគ្រប់សពបែបចឹងឥឡូវសំខាន់អ្នកស្លាប់និងអ្នកស្លាប់ញាតិញោមធ្វើចក្រណានៅប្រទានស្អែកទៅយើងសុំសិលសុំឲ្យបានច្បាស់លាស់ចក្រណានៅប្រទាននេះឧទ្ទិសជូនគាត់ឲ្យចំឈ្មោះទៅណាញាតិញោមលឺទេស្អែកបើញោមចង់បានបុណ្យច្រើន ប្រគេនចង្ហាន់ព្រឹកប្រសងឡើងប្រគេនខ្លួនឯងណាញោមចាស់ប៉ុនណាស្អែកប្រគេនបងឆាន់នេះស្អែកក៏មកឆាន់ព្រឹកឯងប្រឆាន់ព្រឹកឯងមិនប្រឆាន់បទេប្រឆាន់បពីព្រឹកដល់មកឆាន់បពីព្រឹកហ្នឹងបងប្រុសបងអីហ្នឹងកុំបាច់លោកចាហៅគាត់ទៅមកសាប់សាប់លោកចាទៅមកជាងគេលោកឲ្យបតន់ក្រៅដៅតែគេលោកឆាន់ហើយទៅកុំទេដល់ពេលបមកខុយទៅលោកមកលោកញោមភ្លេចខ្លួនវាយគុំឡាមកបាត់ហើយនៅសំសើទៀតហើយមកសំសើនៅសូត្រឲ្យពោឲ្យជ័យទៀត1ម៉ោងបទៅជាអស់នេះហើយផ្សិតចេះតែត្រុយត្រុយហើយមើលស្បែកជ្រូកក៏និយាយខ្លាញ់អាស្រ័យជ្រូកខ្លាញ់ដែតពេញអស់ហើយដល់អញ្ចឹងដាក់ទៅវាអត់សូវចូលដែរហើយញោមមកចំខំនេះគុណចាំចឹងឆាំឲ្យច្រើនជាអស់កាត់ឯងអាសាក់ដៅដៅឯងទៅស្ទាបឆ្នាំងមើលអូអូជាឯងសុំដូរយ៉ាក់ដៅវិញហើយដល់លោកណាហ៊ានស្រែកដូរមែនទេញោមលោកណាតែហ៊ានស្ទាបឆ្នាំងហើយញោមសុំដូរបងមើលអាណាទៅហ៊ានខ្មាស់គេងគេដាក់ឲ្យឯងឆាន់ហ្នឹងគេដាក់តែបមកជួនកាលគេភ្លេចដាក់សៀងដាក់ម្រេចដាក់ឲ្យទៀតអត់ហ៊ានទាគេទៅទៅភ្នែកឆាន់នេះភ្នែកមើលទៅចង់មើលទៀតឯងចេះលើកដាក់ឡើងញៀវគេប្រៃប្រៃអស់នេះហើយដល់ពេលលោកឆាន់ហើយតាមដល់អញអូនអត់ដាក់ដោយលោកឯងឆាន់ហើយមកចប់ចាំបាទមកតបនទៅទៀតមកប្រាប់ខ្ញុំមកត្រង់បើមានអាសាច់មន់ឬក៏អាសាច់គេអាគេស្អីគេអាគេខជ្រូកអាគេអង្គគេធំធំអាខជ្រូកគេហ្នឹងអាហ្នឹងគេស្អីគេហ្នឹងហៅគេតាំងនេះជ្រូកតាំងដល់ប៉ុណ្ណាណីហ្មងគេហៅស្អីគេអាហ្នឹងអត់អត់ស្គាល់ឈ្មោះអាហ្នឹងគេហៅខទៅឆាន់ទៅឆាន់កាគេបាទអាហ្នឹងមានហ្នឹងហើយថ្ងៃមុនបងគេបើបងគេរៀងគួរសមគេដាក់មកណាទៅហ៊ានឆាន់ញោមនិយាយមែននៅបេះហ្នឹងបេះតែស្បែកដៃជ្រុងបេះតិចតិចហ្នឹងបេះហើយញោមឆាន់ច្រើននេះក៏ឆាន់ច្រើនទៅឆាន់តិចនេះបើសិនចូលក្នុងបន្ទប់ចេញវិញអស់បានហើយប៉ុន្តែអញ្ចឹងញោមមកនិយាយចេះអើកមើលអើមើលចេះអើមើលចុះក៏បាក់ចម្បានសំមួយយ៉ាងទៀនទាអីគេទេញោមតែចប់ហើយយូរបាច់ចុកជើងគេចប់ដល់មកណាអីមក3ហើយជំរុំទីនេះអត់ស្គាល់មកនេះមិនមិនមកបាទមកម្ដងទីផងនិយាយនេះសើចផងនេះគាត់មកសប្បាយចិត្តជាមួយញោមពេកណាញោមនឹងសប្បាយចិត្តតែសប្បាយចិត្តរួមបានយូរកុំទៅបាក់ចិត្តគ្មានអីកើតទុកអីទេតែញោមតាតាកុំបាក់ចិត្តលឿនញោមតាកុំបាក់ចិត្តមិនបាច់ខ្វល់ទេទៅព្រលឹមឡើងទៅហូបពេលទៅជីកង់ជីម៉ូតូដើរលេងសប្បាយទៅចំណាស់ហ្នឹងកូនចៅណាមចេះធ្វើអីអត់ទៅមកដល់អត់បាយហូបបោកឆ្នាំងចោលការងារស្អីចាំអាជីវិតចំណាស់ហ្នឹងដល់ឯងធ្វើឲ្យទៀតកុំអីសោះបាច់ខ្វល់ទេប្រាប់តាតាឲ្យសប្បាយជាពិសេសញោមនិយាយហ្នឹងមិនបាច់ទេលឿនញោមសម្រានទៅសម្រានទៅមិនបាច់ធ្វើអីទៅសម្រានហើយដល់ពេលកូនគេសួរមិនកូនមិនម៉ែម៉ែអត់ស្រួលអញអត់នេះក៏វាអត់លុយចែកតែមុខតែប៉ុណ្ណឹងហើយហ្នឹងហើយបាទក៏ញាតិញោមទី5ហ្នឹងគឺធ្វើបន់តក្កណាទៅប្រទានណាបងប្រុសបងស្រីម្ចាស់តាមបន់ប្រគេនលោកពីព្រឹកដល់ថ្ងៃត្រង់ដល់ប្រគេនលោកឲ្យឆាន់ឲ្យបានត្រឹមត្រូវយើងឧទ្ទិសជូនដល់អ្នកស្លាប់ទៅណាញាតិញោមនៅទីជូនទៅបានដល់អ្នកស្លាប់អ្នកធ្វើបន់បានបន់ទើបយើងមានបន់ឧទ្ទិសឲ្យដល់អ្នកស្លាប់ហ្នឹងទៅបានអនុមោទនីអត់ទេប៉ុណ្ណឹងចាស់ញោមហ្នឹងហើយដែលបានជួបញាតិញោមទេប៉ុណ្ណឹងចាស់អូបាទអសុគន្ធរីស្រោចស្រោចទឹកអូស្រោចទឹកញោមស្រោចហើយទៅអូស្រោចទឹកហ្នឹងស្រោចគេឲ្យស្រង់ទឹកព្រះស្រង់ទឹកជូនព្រះហើយញាតិញោមខ្លះខែចូលឆ្នាំគាត់គាត់គាត់ភ្លេចព្រះនៅផ្ទះគាត់ទៅស្រង់ព្រះនៅវត្តហើយស្រង់ព្រះនៅវត្តហ្នឹងគាត់មានដបទឹកសុទ្ធមួយអាដបទឹកសុទ្ធដបអីត្រង់យកវិញដល់ឆ្នាំ100មុខអញ្ចឹងគេលែងមានពេលតាអើបើថាដោះស្អាតលាងស្អាតអាហ្នឹងបានមុនមែនញាតិញោមមែនទេអើប៉ុន្តែយើងស្រង់ទឹកហ្នឹងព្រះតែព្រះតែប្រកាន់យើងគួរស្រង់ហ្នឹងគឺម៉ែឲ្យនឹងឯងនឹងយើងស្រង់ទឹកជូនគាត់ពីព្រោះយើងហ្នឹងមុជទឹកឲ្យគាត់មកទោច្រើនដងហើយហើយយើងមិនស្រួលទៅបានដងហ្នឹងហ្នឹងបានបានដងហ៎បាទមកប្រាប់ឲ្យត្រង់មើលតែបានដងទេតែបានដង អីអីតានិយាយពេលគេចាក់ទឹកឲ្យស្រោចទឹកឲ្យមិនដឹងមិនអីបែរតែជាក់ជាក់ជាក់ស្រួលមិនយកមិនជាក់ថ្ងៃមិញអាតិចគេដោះអែតឲ្យគេមានបាញ់ទឹកអប់បាញ់ឲ្យឲ្យទេជាក់ជុំអត់អីទេញាតិញោមស្រង់ទឹកជូនព្រះតិចជុំបានបុណ្យបានកុសលច្រើនណាស់តែប៉ុណ្ណឹងទៅញាតិញោមអនុមោទនាចាំថ្ងៃក្រោយញោមមុនមកចំទីឡើយហ្នឹងអស់ទៅទុកនឹងសិនណាតែប៉ុន្តែញាតិញោមជិលមុនណាទីយូរមកមិនអត់តែចន្លះទៀតហ្នឹងហើយអនុមោទនាសាធុឲ្យបានបុណ្យច្រើនអស់គ្នាអនុមោទនាសា លើញាតិញោមនឹងដឹងម៉ោងប្រហែលនេះចប់ថ្មម៉ានទៅទីថ្មហ្នឹងហើយញាតិញោមនៅខាងនោះក៏ចង់អន់ចិត្តអន់ផ្លើមអីចាំគិតពេលក្រោយទៀតចុះហើយកម្មវិធីបងថ្ងៃនេះត្រូវសម្ដែងពធទេសនាក្រេពីងាយមុនលោកបានទេណាលោកនៅខាងឆ្វេងដៃហ្នឹងណាមិនស្អាតមិនអីបានទេតែគាត់ងាយមុនលោកបានដោយសារតែលោកអត់ចង់ទេជាមួយអាត្មាអាត្មាអាប់លោកច្រើនពេកថ្ងៃមុនទេភាសាប្រអាប់ទៅប្រអាប់ដល់និយាយហៀទៅមាត់ជុំមុខវាសំប្រអាប់វាត្រូវញាតិញោមឥឡូវត្រូវសម្ដែងពធទេសនាក្រេ2ហើយតែក្រេ2នោះត្រូវត្រូវមានអ្នកធំហើយនឹងមានអ្នកតូចបើយើងនិយាយថាមានមហាថែនិងព្រះអនុថែចឹងខ្ញុំកណ្ដាលមិនឲ្យចំណាយពេលវេលាយូរទៅអត់ប្រយោជន៍ទេនឹងសូមតាំងខន្តិកនាមខ្លួនឯងដែលកាន់ក្បាលមីក្រូមុនគេប្រអាប់គេផងថាគេចេះចេះផងហ្នឹងខ្លួនឯងតាំងជាព្រះមហាថែឬក៏បុច្ចកថែបើយើងនិយាយឲ្យចំទៅតែអ្នកសួរអត់ចេះឆ្លើយនេះចេះតែសួរទេយោអើញោមអត់ចេះឆ្លើយនេះចេះតែសួរទេនិយាយបើយើងនិយាយចំទៅវាមានតែ answer question នៅខាងនោះនឹងវាអត់មានអីត្រូវឆ្លើយនេះគឺចេះតែសួរទេតាំងខ្លួនឯងនេះជាព្រះមហាថែនិងជាអ្នកសួរចំណែកព្រះអង្គម្ចាស់នៅខាងឆ្វេងដៃរបស់ខ្ញុំកណ្ដាលដែលនិមន្តគង់ទៅព្រះធម្មទេសនៈនៅញញឹមបន្តិចមុខប្រយោបន្តិចនេះព្រះអង្គពនាមលោកកល្យាណបាឡោកងគួចនិងកងគួចបណ្ឌញាតិញោមបើដឹងប្រវត្តិលោកច្បាស់មិនឈ្មោះកងគួចទេកាលពីរៀននៅសាកលវិទ្យាល័យ BBU University ពីលប្រាយនេះឈ្មោះកងខូចនឹងកងខូចគេសរសេរខុសហ្នឹងដល់ពេលប្រឡងគេហៅថាកងខូចលោកអត់ដឹងឈ្មោះខ្លួនឯងដល់យករូបថតមើលមិនដឹងថាបោះខ្លួនឯងនឹងដាក់ឈ្មោះឈ្មោះសរសេរខុសព្រះអង្គកងខូចតាំងនាមលោកជាព្រះអនុថែឬក៏វិស័យចកថែអ្នកចាំឆ្លើយឥឡូវនេះធំក៏ខ្លួនឯងឲ្យគេតូចក៏ខ្លួនឯងមិនដឹងជាព្រះអង្គយល់ព្រមឬក៏មិនយល់ព្រមអីយ៉ាងណាទេមិនយល់ព្រមអីយ៉ាងណាសូមព្រះអង្គម្ចាស់បញ្ចេញវាចាប្រាប់ដល់ខ្ញុំកណាប្រាប់ដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាឲ្យគាត់បានដឹងបានឮផងមកមើលសូមអារាធនានិមន្ត សូមអនុមោទនានមថុរតនតយសវន្តិអ្នកទូលព្រះបង្គំខ្ញុំបកករណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានពុទ្ធរតនៈមួយធម្មរតនៈមួយសង្ឃរតនៈមួយជារតនៈឯកោដមដំវិសេសថ្លៃថ្លាបំផុតនៅក្នុងលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដែលកើតក្រែងនៅក្រៃលែងពីអង្គខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្ដេចព្រះសង្ឃរាជទាំងពីរគណៈសម្ដេចព្រះសង្ឃនាយកសម្ដេចព្រះសង្ឃនាយករងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមនៅក្នុងព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដែលកើតក្រៃនៅក្រៃលែងពីអង្គខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះលោកចាស់គ្រូព្រះមហាថែទីទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ដល់ក្រៃលែងពីអង្គខ្ញុំព្រះករុណាសូមធ្វើ សេចក្តីរាប់អានទៅដល់ញោមញាតជាបញ្ញាធិការដើមទានប្រធាននៃបញ្ញាធិការដើមបុណ្យញោមញាតពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលមានវត្តមាននៅក្នុងរោងបញ្ញកម្មកាលវេលាល្ងាចនេះដោយសេចក្តីរាប់អានរុគាជីវន្តរាយាចឧបណ្ណាជេឧបតវីពុទ្ធិដែលអានុភាពវេនៈដោយកិរិយាតាំងបទនមស្ការដែលមានអយោចនៈគាថាប្រមាណបណ្ដេញនេះក៏សូមការពារបញ្ជិះបងនៅទុក្ខសោករុភ័យឧបទ្រពឧបវ័នឧបភ័យកាលកណីទាំងឡាយទាំងពួងក៏សូមឲ្យវិនិច្ឆ័យចេញអំពីខន្ធសន្តានតបតីអស់លោកញញាតពុទ្ធបរិស័ទប្រុសស្រីទាំងអស់ចាប់តាំងតែពីពេលនេះតរៀងទៅអិតោបរੰធម្មទេសនំទេសសាមិទីតីដំណតបជាប់អំពីការប្រពតាំងបទនមស្ការដ៏សង្ខេបបែបខ្លីតែប៉ុណ្ណេះទៅក៏តម្រូវចង់អង្គខ្ញុំបករណាថ្មភាពចាំឆ្លើយនៅសំណួររបស់លោកចាស់គ្រូដែលបានចោទដែលដឹងសួរមកខ្ញុំបករណាថ្មភាពនៅក្នុងកាលវេលាឱកាសនេះផងដែរចឹងហើយដោយនៅក្នុងកាលវេលាឱកាសនេះដោយលោកចាស់គ្រូព្រះមហាថែដែលបានចោទដែលដឹងសួរថាព្រមទទួលធ្វើជាព្រះអនុថែដែរឬជាទូទៅការនិមន្តមកសម្ដែងពធទេសនាលោកចាស់គ្រូតែងតែផ្ដល់ព័ត៌មានឬក៏ឲ្យដំណឹងហើយចឹងហើយឡើងមកដល់លើក្រែធម្មទេសនៈក្នុងកាលវេលាឱកាសនេះបើមិនព្រមក៏មិនកើតដែរមែនទេយោមមែនទេយោមបើចាប់អារម្មណ៍មនុស្សថែតិចណាព្រោះឥឡូវគង់បែកញើសខ្លាំងណាស់កាលណាអត់ចាប់អារម្មណ៍មិនសូវបានឆ្លើយប្រហែលទេឥឡូវក្នុងកាលវេលាឱកាសនេះខ្ញុំបកណាសូមឆ្លើយនៅសំណួរលោកចាស់គ្រូដែលបានចោទទៅដឹងសួរមកថាតើព្រមធ្វើជាអនុថែដែរឬខ្ញុំបកណាសូមឆ្លើយថាព្រមសូមព្រះមហាថែគ្រូនិមន្តជ្រាបសាធុសាធុជ្រាបនៅព្រះអនុថែញាតិញោមជ្រាបនៅជ្រាបបាទហើយជ្រាបរឿងអីនឹងបើតាមពិតមកចង់ទេ1ម៉ោងកន្លះប៉ុន្តែសារពេលខ្លីពេកញោមព្រោះពេលវែងទេ1ម៉ោងកន្លះដោយសារច្រើនកន្លែងគេដូចម្សិលមិញ3កន្លែងនោះមកចប់ហើយម្ចាស់បងចុងក្រោយនេះនិយាយពីមុខនេះគេចងយកបាញ់អង្គុយទៅខាងរត់យូរពេកលោកបលយក1ម៉ោងហ្នឹងអត់ដល់ហើយដល់អាត្មាទេបាត់ភ្នែកយកបាត់ភ្នែកយកអេបានចប់ហ្មងចង់ញាតិញោមណាខាងខាងដល់ពេលទីចប់ឡើងលើឡានតូចតែអូនបើកឲ្យលឿនតិចកុំឲ្យឃើញគាត់ហើយមុខថ្ងៃក្រោយបកកោទាំងអស់លោកគ្រូមសូសូមមុនទៅទេព្រោះមុនមកម្ដងម្ដងពិបាកពេកឥឡូវនេះព្រះអង្គម្ចាស់កល្យាណបានឡោកងខួចជាចៅអធិការវត្តពៀជ្រុំនៅខាងទឹកដីស្រុកនទីឥឡូវព្រះអង្គលោកយល់ព្រមធ្វើជាព្រះអនុថែសម្ដែងពធទេសនាចោទឆ្លើយទៅវិញទៅមកហើយនឹងលោកអត់មានប្រកែកអត់មានបដិសេធអីទេអញ្ចឹងដោយថ្ងៃនេះញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាគាត់ជ្រះថ្លានឹងបានប្រពធ្វើកម្មវិធីបុណ្យនេះធំដុំណាស់នឹងដើម្បីជាប្រយោជន៍ជាសេចក្តីសុខដល់ខ្លួនឯងជាម្ចាស់ដើមបុណ្យផងដើម្បីជាប្រយោជន៍ជាសេចក្តីសុខដល់អ្នកដែលបានស្លាប់បាត់បង់ជីវិតនោះទៅផងដែរឥឡូវខ្ញុំកណាសូមសួរអនុថែបន្តិចព្រោះមកដល់ឃើញកន្លែងរោងបុណ្យនេះមើលទៅដូចជាធំដុំមកណានឹងសូមសួរអនុថែបន្តិចថាតាមហេតុដែលនាំឲ្យកើតបុណ្យកុសលថ្ងៃហ្នឹងដែលញាតិញោមពុទ្ធបរិស័ទធ្វើរៀបចំសក្ការៈពេញទឹកពេញដីនៅក្នុងរោងបុណ្យហ្នឹងតើហេតុដែលនាំឲ្យកើតបុណ្យថ្ងៃហ្នឹងមានហេតុប្រមាណយ៉ាងដែរសូមអនុថែនិមន្តឆ្លើយ ហន្តេមហាថេរៈបបិទ្ធព្រះមហាថែគ្រូដ៏មានអាយុ ហេតុដែលនាំឲ្យកើតកម្មវិធីបុណ្យនៅក្នុងកាលវិលាកាសនេះមាន3យ៉ាងសូមអរតនាគុណជ្រាប សាធុសាធុសូមមីក្រូមួយទៀតមកបាទហុចទៅវិញមកអូហុចទៅវិញមកតាំងគ្រុងសូមមីក្រូមួយទៀតឲ្យដាក់នេះមួយទៀតដាក់ជាប់ហ្នឹងហើយដាក់ឡើងឆក់ដាក់ហ្នឹងហុចទៅលោកមកហុចបាក់ហុចទៅហុចមកញាតញោមក៏ងាកមើលមីក្រូវិលមុខអហុចទៅខាងលិចញោមងាកទៅលិចហ្នឹងហើយមកកើតញោមងាកមកកើតទេណាមួយងាកញោមធំធំផងក៏ងាកទៅងាកមកហ្នឹងរួយអស់មកកហ្នឹងអស់លោកទេសនាទៅទៀតញាតិញោមមែនទេញាតិញោមភូមិអីគេនេះភូមិអីភូមិតាពាំងលៀនមិនដឹងលៀនស្អីខ្លះហើយញាតិញោមហ្នឹងហើយព្រះអង្គអនុថែមលោកយល់ប្រងលោកឆ្លើយពេញវិញតែហេតុដែលនាំឲ្យកើតបុណ្យមាន3យ៉ាងហើយ3យ៉ាងនោះស្អីដែរអនុថែសូមនិមន្តឆ្លើយ 3យ៉ាងនោះមាន1សទ្ធា2សង្វេគោ3ទេសុចរិតាសូមព្រះមហាថេរតនាមុជ្រាប ជ្រាបហើយបានជ្រាបទៅលោកក៏សក់អត់ជ្រាបសុទ្ធមែនទេញោមទី1អីទី1សទ្ធាអដល់ពេលទី2សង្វេគោទី3ទេសុចរិតានឹងមាន3ហ្នឹងខ្ញុំកណាជ្រាបហើយញាតិញោមក៏ជ្រាបដែរពី1 2ដល់3ឥឡូវសុំសួរអនុថែបន្តទៅទៀតនឹងចំណុចវាមាន3ឥឡូវសុំសួរចំណុចទី1ពាក្យថាសទ្ធាសទ្ធានឹងប្រែមកតែដូចម្ដេចសូមអនុថែនិមន្តបកស្រាយអត្ថាធិប្បាយឲ្យពុទ្ធបរិស័ទទាំងអស់គ្នាបានស្ដាប់យល់ផងក៏មើលសូមរាប់លានិមន្ត អន្តេថេរៈបបិទ្ធព្រះមហាថេរគ្រូដ៏មានអាយុដ៏ចម្រើនពាក្យថាសទ្ធានៅក្នុងកាលវិលាកាសនេះមានសេចក្តីប្រែថាការជឿទៅលើផលបុណ្យនៃកម្មដែលខ្លួនបានបំពេញនិងធ្វើនៅក្នុងកាលវិលាកាសនេះសូមព្រះមហាថេរនិមន្តជ្រាប ចដាសាធុជ្រាបអាហ្នឹងចោតឆ្លើយវាខ្លីៗអញ្ចឹងវាស្រួលញាតិញោមអលោកប្រែមកថាម៉េចមានសេចក្តីជ្រះថ្លាជឿអីញាតិញោមជឿកម្មជឿកុសលដែលញាតិញោមទាំងអស់គ្នាបានធ្វើឲ្យថ្ងៃនេះឥឡូវនេះសូមមកអនុថែបកស្រាយឲ្យរឿងវែងបន្តិចក៏បានយ៉ាងអន់ក៏5បន្ទាប់ឲ្យញាតិញោមម្ចាស់ដើមទានប្រធានអ្នកដើមបុណ្យហ្នឹងបានយល់យ៉ាងច្បាស់បន្តិចទៀតទៅមើលអនុថែសូមនិមន្ត ពាក្យថាសទ្ធានៅក្នុងកាលវិលាកាសនេះគឺសំដៅទៅលើការជឿមែនទេយោមមែនទេយោមមើលមុខបរិយតិចមើលមើលមុខបលោកទៅម៉ោងទៅមិនទៅទៅក៏ខ្វល់រឿងម៉ោងដល់ហើយលោកនេះក៏ខកអកកេះអានោះក៏ខកដែរបើនេះអកកេះគេគេយំទៅមិនសូវបញ្ហាដូចលោកទេមែនទេយោមលោកគ្រូនៅសម្ដែងពធទេសនាពីក្រែទៀតមកក្រែទៀតអាត្មានៅពីក្រែទៀតឲ្យគេចាំវិញចាំទៅចាំទល់ងាប់វាបន្លុកនៅណែនចឹងពាក្យថាសទ្ធាពាក្យថាសទ្ធានៅក្នុងកាលវិលាកាសនេះគឺសំដៅទៅលើការជឿជឿនៅក្នុងពុទ្ធសាសនាដែលព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់នៃយើងសម្ដែងមកមាន4ទី1កម្មសទ្ធាទី2វិបាកសទ្ធាទី3កម្មសកតាសទ្ធាទី4តថាគតពោធិសទ្ធាសូមព្រះមហាថែគ្រូនិមន្តជ្រាប កណាសាធុជ្រាបហើយសទ្ធាប្រែមកតការជឿសទ្ធានេះជាពាក្យកណ្ដាលណាជាពាក្យកណ្ដាលសទ្ធានោះប្រែមកតការជឿហើយមាន4ទៅទៀតចំណុចទី1កម្មសទ្ធាជឿកម្មទី2វិបាកសទ្ធាជឿផលរបស់កម្មទី3កម្មសកតាសទ្ធាជឿរស័ព្ទមានកម្មជារបស់ខ្លួនទី4តថាពោធិសទ្ធានឹងជឿក្នុងការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធឥឡូវអនុថែបកស្រាយអត្ថាធិប្បាយពីចំណុចទាំង4នឹងមួយមួយឲ្យច្បាស់ច្បាស់មកឲ្យញាតិញោមបានស្ដាប់ឲ្យបានយល់ហើយចែកគ្នាឲ្យដាច់ដាច់ផុតកម្មសទ្ធានឹងជឿកម្មរបៀបម៉េចវិបាកសទ្ធានឹងជឿជឿជឿផលរបស់កម្មរបៀបម៉េចកម្មសកតាសទ្ធានឹងជឿដល់សត្វមានកម្មរបស់ខ្លួននឹងរបៀបម៉េចតថាគតពោធិសទ្ធានឹងជឿការត្រាស់ដឹងរបស់ព្រះពុទ្ធវាម៉េចបកស្រាយឲ្យច្បាស់ឲ្យដាច់ចេញពីនេះឲ្យបាត់បាត់ឲ្យខណ្ឌឲ្យមើលផងរាប់នេះនិមន្ត កម្មសទ្ធានៅក្នុងកាលវិលាកាសនេះ គឺសំដៅទៅលើការជឿនៅកម្មរបស់ខ្លួនញាតិញោមស្គាល់កម្មណាញាតិញោមស្គាល់កម្មណាកម្មនៅក្នុងកាលវេលាឱកាសនេះមិនមែនកម្មចដើមិនមែនឡានកម្មម៉ាស់ឬក៏មិនមែនកម្មអ្វីទេកម្មនៅក្នុងកាលវេលាឱកាសនេះគឺសំដៅទៅលើកម្មៈកម្មៈនេះគឺសំដៅទៅលើអំពើទាំងឡាយណាដែលយើងធ្វើកម្មទាំងឡាយណាដែលយើងធ្វើកម្មទាំងឡាយនោះគឺយើងទទួលតាបានិយមចឹងបើយើងប្រព្រឹត្តអំពើល្អគឺឈ្មោះថាកម្មជាកុសលធម៌បើកាលណាយើងប្រព្រឹត្តអំពើអាក្រក់ឈ្មោះថាកម្មជាអកុសលមានន័យថាអំពើអាក្រក់នោះកម្មជាអកុសលនឹងតកតងទៅនឹងកម្មសទ្ធាអទី2វិបាកសទ្ធាគឺសំដៅទៅលើការជឿផលរបស់កម្មបើយើងដាំបន្លែធ្វើស្រែធ្វើចម្ការយើងតែងតែចង់បានផលទៅវិញមែនទេញោមដាំស្វាយបានផលស្វាយដាំត្រសក់បានផលត្រសក់ដាំល្ហុងបានផលល្ហុងដាំចេកបានផ្លែចេកធ្វើស្រែបានស្រូវមែនទេញោមតែផលនៃកម្មដែលយើងបានប្រព្រឹត្តនិងធ្វើនៅក្នុងកាលវេលាឱកាសនេះបើកាលណាញោមធ្វើអំពើល្អទាំងឡាយទាំងពួងផលនោះនឹងហុចផលឲ្យទៅវិញគឺឈ្មោះថាកុសលធម៌ពេលដែលកុសលធម៌នោះហុចផលឲ្យយើងបានតកើតនៅក្នុងទីបរមសុខហើយបានសេចក្តីសុខសេចក្តីចម្រើនដែលកើតចេញអំពីផលនៃកម្មដែលជាកុសលអមួយទៀតបើកាលណាយើងប្រព្រឹត្តតែអំពើអាក្រក់ហើយកើតជាផលនៃអកុសលធម៌ពេលដែលយើងបានតកើតគឺតែងតកើតនៅក្នុងអបាយភូមិទាំង4មានរូបប្រែតសត្វទេរិឆានអសូរកាយនឹងឯងជាដើមនឹងតកតងទៅនឹងទី2គឺវិបាកសភាអទី3កម្មៈសកតសភាការជឿថាសត្វមានកម្មជារបស់ខ្លួនណែដូចនៅក្នុងកាលវិលាកាសនេះអញ្ចឹងណាយោមណាកម្មទាំងឡាយណាដែលយើងមានពីអតីតជាតិកម្មទាំងឡាយនោះនឹងហុចផលឲ្យយើងមកជាតិនេះដូចសម្ោដែលទូតាមប្រាំអញ្ចឹងដល់បានទេយោមណែដូចយោមឈឺឆ្អឹងឈឺឆ្អែងឈឺកឈឺក្បាលវិលមុខជួនកាលពេលខ្លះមានរោគនៅក្នុងចិត្តពេលខ្លះមានរោគនៅក្នុងកាយពេលខ្លះទៀតមានការប្រត់ប្រាស់កូនដីគុណពេលខ្លះទៀតទុកដោយសាររឿងគ្រួសារពេលខ្លះទៀតកើតបញ្ហាផ្សេងផ្សេងហើយជួនកាលពេលខ្លះទៀតទៅនោះឯកោដោយសារថាអីនេះគឺជាកម្មរបស់ខ្លួនដែលមានពីអតីតជាតិមកមែនទេយោមមែនទេយោមអត់ដូចនៅក្នុងកាលវិលាឱកាសនេះអញ្ចឹងបើយើងពិចារណាគិតទៅជួនកាលពេលខ្លះកើតមកនៅលោកលើកភពផែនដីតែមួយជីវិតមានតែមួយដូចគ្នាតែការរស់នៅអត់ដូចគ្នាទេយកកលែងមើលជួនកាលពេលខ្លះកើតមកនៅលើភពផែនដីតែមួយតែគេមើលទៅហាក់បីដូចជាមានសុភមង្គលមានសេចក្តីសុខមានញាតិច្រើនមានបងប្អូនច្រើនមានកូនចៅច្រើនមានអ្នកស្រឡាញ់ច្រើនមានរាប់អានច្រើនមានទ្រព្យសម្បត្តិច្រើនដោយសារអីកម្មពីអតីតជាតិឈ្មោះថាកម្មជាកុសលដល់តែពេលជួនកាលពេលខ្លះមានញាតិញោមខ្លះទៀតកើតមកនៅលើភពផែនដីតែមួយតែមិនសូវមានញាតិមិនសូវមានបងប្អូនមិនសូវមានកូនចៅមិនសូវមានទ្រព្យធំហើយរូបរាងកាយហ្នឹងមិនសូវស្អាតទេគេដោយសារអីដោយសារតែកម្មពីអតីតជាតិឈ្មោះថាអកុសលកម្មស្ដាប់បានទេយោមនឹកទី3អទី4តថាគតពោធិសភាការជឿទៅលើគុណនៃព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់នៃយើងដែលបានត្រាស់ដឹងឡើងនៅក្នុងលោកបើយើងពិចារណាយើងគិតឲ្យមែនទែនទៅដូចបច្ចុប្បន្នសពថ្ងៃការធ្វើអ្វីមួយក៏ដោយតែងតែនឹកដល់គុណពុទ្ធគុណពធគុណព្រះសង្ឃអត់ដូចយើងប្រព្រឹត្តយើងធ្វើនៅក្នុងការវិនិច្ឆ័យឱកាសនេះអញ្ចឹងពេលដែលយើងរៀបចំសែន ក្រុងពលីពេលដែលយើងរៀបចំអរតនីមុនអរតនីនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តយើងតែងតែបង្អោនកាយវិការចិត្តនឹកទៅដល់គុណនៃព្រះសម្មាសម្ពុទ្ធមានបញ្ញាគុណផងមានវិសុទ្ធិគុណផងមានករុណាធិគុណផងអញ្ចឹងសរុបសេចក្តីមកវិញថាកម្មសភាការជឿទៅលើកម្មវិបាកសភាការជឿទៅលើផលនៃកម្មកម្មសកតាសភាការជឿទៅលើកម្មរបស់សត្វទាំងពួងរបស់សត្វទាំងពួងដែលជារបស់ខ្លួនតថាគតពោធិសភាការជឿទៅលើការត្រាស់ដឹងនៃព្រះសម្មាសម្ពុទ្ធសូមព្រះមហាថែនិមន្តជ្រាប សាធុសាធុជ្រាបហើយរឿងកណាដឹងតែជ្រាបទៅប៉ុន្តែញាតិញោមជ្រាបមិនជ្រាបមិនដឹងព្រោះញាតិញោមចង់ស្ដាប់លោកទេសនាក្រេពីអាត្មាទេនេះទេរបៀបពីមុនតែគ្រាន់តែវាមិនបានអស់ទេលោកអាចារ្យហើយយើងសង្ខេបខ្លីៗហើយញាតិញោមពុទ្ធបរិស័ទដល់សម្រាប់មើលទៅមុខទៅដូចមិនសូវសប្បាយចិត្តដូចមុខរៀងតាំងតាំងទ្រុងដូចញោមមែនទេញោមមុខរៀងតាំងតាំងទ្រុងហើយណាមួយញាតិញោមក៏បានអង្គុយទៀតមើលទៅស្គមស្គមពេកញោមកុំហូបច្រើនពេកឬវាប៉ុន្តែឲ្យហូបច្រើនទៅណាគ្រាន់តែធុំក្លិនឆ្ងាញ់ធុំក្លិនឆ្ងាញ់ដល់ទៅពេលផុតអាពីឆ្ងាញ់ដាក់បាយទៅរត់ភ្លើងចូលពេញភូមិទាំងអស់ញោមមើលរត់ភ្លើងព្រោះញាតិញោមថតថតសបោរត់ភ្លើងឲ្យរឿងព្រះសមុកញាតិញោមឬគេហ្នឹងហើយចម្រើនពរញាតិញោមអនុថែលោកសំដែងអំពីកម្មទាំងឡាយ4ដែលពុទ្ធបរិស័ទអស់គ្នាបានស្ដាប់បែបនេះនេះអញ្ចឹងយើងដឹងហើយតែកម្មសទ្ធានឹងជឿជឿបានតែការជឿក្នុងកម្មយើងធ្វើកម្មអីរមែងទទួលបានផលនៃកម្មនោះបើយើងធ្វើកម្មល្អទទួលបានផលកម្មល្អព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសំដែងនៅក្នុងគាថាធម្មបទដែលព្រះអង្គលោកសំដែងអំពីបុគ្គលដែលធ្វើកម្មអាក្រក់និងតែគាត់នឹងមានឈ្មោះថានាយចន្ទៈសោការិកៈនិងគាត់នឹងគឺជាអ្នកសម្លាប់សត្វជ្រូកនិងគាត់សម្លាប់សត្វជ្រូកឲ្យរាល់តែថ្ងៃទៀតញោមបណ្ឌតាលោកខូចសម្លាប់សត្វជ្រូកឲ្យលក្ខណៈចាក់ទឹកតាមតាទេកាត់យកតាទៀតដូចចាដែលលោកសំដែងក្នុងគម្ពីរសម្លាប់សត្វជ្រូកឲ្យរាល់តែថ្ងៃទៀតញោមហើយអត់ដែរចេះធ្វើទានរបៀបនេះអត់ដែរចេះធ្វើបុណ្យធ្វើកុសលអីឃើញលោកដើរបណ្ឌបាតនេះយីពីគ្រឹះអើយគ្រឹះជាពិសេសលោកភ្នំសូនឹងហ្មងឲ្យតែឃើញដើរបណ្ឌបាតនេះពីពេកមាត់នេះដល់តិចបើនេះអាត្មានិយាយលេងទៅណាញាតិញោមលឺហ៎ប៉ុន្តែរឿងហ្នឹងលោកសំដែងចឹងមែននាយចន្ទៈសោកតិកៈហ្នឹងគឺគាត់អត់ដែរធ្វើបុណ្យទេហើយគាត់សម្រាប់ជ្រូកហ្នឹងញោមរយៈពេល55ឆ្នាំញាតិញោមគិតមើលទៅអស់ប្រហែលជ្រូកញោមទៅពាំងលៀន55ឆ្នាំណាញាតិញោមបើយើងនិយាយថាសម្រាប់តែមួយថ្ងៃមួយក៏ប្រហែលញោមមួយថ្ងៃមួយយើងគុណមើលញោមមួយថ្ងៃមួយក្នុងមួយឆ្នាំមានប្រហែលថ្ងៃអស់ច្រើនណាស់ញាតិញោមគាត់សម្រាប់ជ្រូកនឹងរយៈពេល55ឆ្នាំហើយអត់ដែរធ្វើបុណ្យធ្វើទាននេះសំបីតែបន្តិចនៅក្នុងគាថាប្រមបត្តិលោកសំដែងសំបីតែបន្តិចគឺអត់អាចធ្វើសុទ្ធតែដល់ពេលអាយុរបស់គាត់ដល់ពេលដែលគាត់ត្រូវចិត្តស្លាប់ទៅវិញញោមដល់ពេលគាត់ត្រូវចិត្តស្លាប់បាត់បង់ជីវិតទៅវិញហ្នឹងគឺគាត់ឈឺញាតិញោមគាត់ឈឺហ្នឹងមួយអាទិត្យហើយឈឺមួយអាទិត្យហ្នឹងរនាលទៅរនាលមករនាលទៅរនាលមកពេញទឹកពេញដីទាំងអស់ក្តៅក្រហាយបែកដូចជាដេកនៅក្នុងនរកចឹងគាត់ឈឺអស់រយៈពេល7ថ្ងៃដល់ពេលស្លាប់បាត់បង់ជីវិតទៅញាតិញោមទៅកើតនៅក្នុងមហាអវិជ័យនរកនឹងទៅកើតនៅក្នុងវិជ័យនរកនោះនឹងចំណែកញាតិញោមទាំងអស់គ្នាអ្នកដែលនៅក្បែរផ្ទះគាត់ហើយបានឮសំឡេងស្រែកប្រហូរយំបីដូចជាសត្វជ្រូកអញ្ចឹងកើតនៅសង្វេគចំពោះខ្លួនឯងតែខ្លួនឯងកើតមកជាមនុស្សតន្តពុទ្ធសាសនាហើយរកស៊ីសម្រាប់ជ្រូករយៈពេល55ឆ្នាំអត់ដែលឲ្យទៀតអត់ដែលធ្វើបុណ្យសូម្បីតែបន្តិចតែចំណែកញោមទៅពាំងលៀននេះមិនមែនអញ្ចឹងទេញោមសំនោះល្អទេញោមមែនទេសំមុខអ្នកបុណ្យនេះមុខហ្នឹងនោះអត់មានមុខបាបទេមើលមុខទៅសំមុខអ្នកធ្វើបុណ្យដល់ទាំងអស់សំមុខអ្នកចិត្តល្អទេញោមមែនទេតែលោកទីបញ្ជូបញ្ជូជូជូនោះដោះខ្សែកលោកអស់លីងទៅប៉ុន្តែជើយកនឹងយកទៅធ្វើស្អីផងញាតិញោមនិយាយលីទៅឲ្យក៏មានយកដែរឡែកគេឲ្យទៅស្ទាក់តាមផ្លូវយកមកវិញញាតិញោម នឹងចម្រើនពរញាតិញោមអាហ្នឹងនិយាយពីរឿងកម្មងាយចន្ទៈសុកតិកម្មហ្នឹងគាត់សម្រាប់ជ្រូកហ្នឹងគឺកម្មហ្នឹងទទួលផលអាក្រក់ព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងពគាថាសម្រាប់នឹងប្រោសចំពោះពគាថាលោកសម្ដែងថាអិធៈសោចតិបេចៈសោចតិបបការីឧបយដ្ឋសោចតិសោសោចតិសោវិហញ្ញតិទីស្វាកម្មកលដ្ឋមត្តណោព្រះពុទ្ធជាម្ចាស់ព្រះអង្គលោកសម្ដែងបុគ្គលអ្នកធ្វើបាបតែសោកស្ដាយក្នុងលោកទាំងពីរគឺសោកស្ដាយក្នុងលោកនេះផងសោកស្ដាយក្នុងលោកខាងមុខផងបុគ្គលនោះតែសោកស្ដាយក្តៅក្រហាយព្រោះឃើញអំពើសៅហ្មងរបស់ខ្លួនឯងតែញាតិញោមកុំធ្វើអំពើអាក្រក់ណាញោមឮទេអំពើអាក្រក់អំពើសៅហ្មងរបស់ខ្លួនឯងនៅពេលដែលយើងធ្វើហើយយើងមិនអាចមិនអាចមិនអាចឌៀងជ្រះទេហើយញាតិញោមតពាំងលៀននឹងចឹងញាតិញោមទាំងអស់គ្នានឹងខំខំប្រឹងធ្វើអំពើណាដែលល្អល្អអំពើណាដែលត្រឹមត្រូវអំពើណាដែលមានសេចក្តីសុខអំពើណាដែលមានប្រយោជន៍នេះទៅអានឹងចាំយកធ្វើអំពើណាអត់ប្រយោជន៍ឬណាអត់ប្រយោជន៍ធ្វើឲ្យដៅក្រហាយដល់ខ្លួនឯងដៅក្រហាយដល់អ្នកដទៃនឹងញាតិញោមកុំបាច់ធ្វើអីនឹងចម្រើនពរញាតិញោមទាំងអស់គ្នាត្រង់ចំណុចទី1ដែលសួរទៅលើអនុខែអំពីពាក្យសទ្ធាឲ្យប្រកបដោយកម្មទាំងឡាយ4ហ្នឹងឥឡូវសូមសួរអនុខែបន្តទៅទៀតចំណុចទី2តើពាក្យថាសង្វេគគោនេះប្រែមកទៅដូចម្ដេចមានន័យយ៉ាងណាយ៉ាងណាសូមអនុខែបកស្រាយអត្ថាធិប្បាយប្រាប់ឲ្យពុទ្ធបរិស័ទអស់គ្នាបានយល់ផងកមើលសូមអរគុណនិមន្ត អន្តេថេរៈបបិទ្ធព្រះមហាថែដ៏មានអាយុដ៏ចម្រុងចម្រើនយោសាធុគោអស់លោកយកញាតអ្នកសាធុសពប្រុសប្រុសស្រីទាំងឡាយពាក្យថាសង្វេគគោនេះគឺប្រែមកថាការតក់ស្លុតចំពោះសត្វនិងពិចារណានៅសង្ខារទាំងឡាយទាំងពួងសូមព្រះមហាថែនិមន្តជ្រាប សាធុសាធុប្រែមកថាតក់ស្លុតចំពោះសត្វនឹងអញ្ចឹងតក់ស្លុតចំពោះសត្វហ្នឹងតក់ស្លុតរបៀបម៉េចអីតក់ស្លុតចំពោះសង្ខារហ្នឹងសង្ខាររបៀបម៉េចមកអនុថែបកស្រាយឲ្យរៀងវែងតិចមើលតែកណានោះក៏មិនទាន់យល់ដែរហើយតាមពិតអនុថែទៅនិយាយឲ្យច្រើនជាមហាថែធម្មតាអ្នកធំវាស្រួលជាងអ្នកតូចអ្នកតូចធ្វើរបាយការណ៍អ្នកធំចាំដល់សញ្ញាយកទៅលុយទេមែនទេញោមអត់ហើយណាអូនហើយវាសញ្ញោសញ្ញាខ្មោចអត់ដីលីងអត់ហើយទៅសញ្ញាខ្មោចអត់កាស៊ីណូលីងហ្នឹងអញ្ចឹងអនុថែបកស្រាយថែមតិចទៀតមើលឲ្យញាតិញោមពុទ្ធបរិស័ទបានស្ដាប់រៀងច្បាស់ជាងនឹងទៅទៀតណានិមន្ត សង្ខារធម៌ទាំងឡាយមិនទៀងមែនពិតមានកិរិយាការឡើងហើយនឹងវិធីទៅវិញជាធម្មតារមែងកើតឡើងហើយលុះតែរលត់នៅសង្ខារទាំងឡាយនោះហើយទើបបានទៅសេចក្តីសុខទុក្ខយ៉ាងព្រះអនុខែដែលបានឆ្លើយបន្តិចបន្តិចនេះដោយសារដឹកឃើញថាលោកចាស់គ្រូព្រះមហាថែ គេតែមកពីបៃតងហើយតាមកូនសុកសញ្ញោចឹងហើយបានសូវឆ្លើយវែងវែងណាញោមណាអឺព្រោះតាមការណាត់របស់ម្ចាស់ដើមគុណថាម៉ោង3ឥឡូវម៉ោង4កន្លះបានទេឥឡូវម៉ោងជិតប្រាំហើយហើយណាត់ទៅកន្លែងចាស់ដើមបុណ្យនៅភូមិជួរនោះថាម៉ោង4ឥឡូវឈានដល់ម៉ោង5ឡូវគាត់ចេញទៅរោងបុណ្យដែរផងហ្នឹង ហើយក៏លេខទៅមើលនោះញោមចាស់អកកេះនោះភ្នែកងាកមកមើលក៏លោកដឹងម៉ោងម៉ានចប់ទៅលោកពីរអង្គហ្នឹងអានឯងនេះសងភ្លេងយូរនោះយូរអ្មេចមកទេអានសងពីរបីបឹងហើយរៀបចំបបរឲ្យជ័យជ័យហូបចឹងក្នុងកាលវេលាឱកាសនេះដែលយើងប្រព្រឹត្តនិងធ្វើបុណ្យនៅក្នុងកាលវេលាឱកាសនេះ គឺតកតងទៅនឹងការសង្វេគគូពិចារណាទៅសង្ខារពាក្យថាសង្ខារនេះគឺជាគ្រឿងតាក់តែងនៅរូបរាងកាយរបស់យើងដែលកើតមកចេញអំពីបញ្ចខណ្ឌមានរូបមានវេទនាមានសញ្ញាមានសង្ខារមានវិញ្ញាណជាដើមតែយើងកើតមកពីតែងតែជាប់ជំពាក់នៅធម៌អនិច្ចំទុក្ខំអនត្តា ពាក្យថាអនិច្ចំនេះគឺសំដៅទៅលើភាពមិនទៀងមិនខិតខេមិនចេរកាលលើយូរមែនទេញោមហើយយើងពិចារណាទាំងអស់គ្នាពិចារណាដូចជាជំពាងអញ្ចឹងពេលដែលយើងកើតមកគេឲ្យឈ្មោះថាបឋមវ័យ វ័យដែលកំពុងសបាយវ័យដែលកំពុងសបាយហូបវ័យដែលកំពុងតែសបាយរីករាយមិនដែលគិតអំពីមុខពីក្រោយមិនដែលគិតពីអនាគតទេគេហៅថាបកអបវ័យរាប់ចាប់តាំងពីកើតចេញឧត្តរនិមេតាកើតចេញអំពីកលនៃម៉ែរបស់យើងជាដើមហកពេលដែលពេញវ័យរកគូសកលពេញវ័យសិក្សាហើយគេហៅថាអីគេយោមហៅថាបច្ឆិមវ័យមែនទេយោមវ័យកដាលអ្នកវ័យដូចបងបងវ័យដូចយោមយោមដែលអង្គុយនៅមុខណាបើតែមើលទៅលៀបម៉ាក់និយាយឡើងស្អាតលៀបក្រែមឡើងស្អាតតែវ័យទៅគិតគូវ័យទៅសាងគូសាវ័យដែលត្រូវរកទ្រព្យដើម្បីទុកថ្ងៃអនាគតចំពោះដល់កូនចៅប្រុសស្រីអកមួយទៀតគេហៅថាបច្ឆិមវ័យវ័យចិត្តចូលតាមឈប់ហើយវ័យហ្នឹងមែនទេយោមបើយើងក៏លែងទៅមើលរូបរបស់យើងអោរូបរាងកាយរបស់អាត្មាអញហើយចុះកាលពីកំមុំអាយុ10អាយុ20អាយុ30ស្អាតអីក៏ស្អាតម្ល៉េះហើយដល់ពេលឥឡូវមុខឯងអត់ដូចពីកញ្ចក់អញ្ចឹងលោកអើយចុះកក់អីអាកក់ម្ល៉េះមែនទេយោមតែពិចារណាគិតចឹងជួនកាលពេលខ្លះចេះអង្គុយដែរឆ្លុះកញ្ចក់មើលអញទៅហ៊ានឆ្លុះបងមុខឯងអាកក់ជាខ្មៅទៅទៀតឥឡូវអញ្ចឹងហើយអ្វីដែលយើងត្រូវពិចារណាពិចារណាទៅរូបរាងកាយរបស់យើងថាมันទៀងទេទៅថ្ងៃមុខនឹងដល់នៅសេចក្តីស្លាប់គ្រប់គ្រប់គ្នាអស់គ្នាបុគ្គលណាម្នាក់អាចគិតពីអាចគិតផុតអំពីសេចក្តីស្លាប់បានទេអត់ទី2តកតងទៅនឹងទុកទុកអើយទុកខ្លាំងទុកទាំងចិត្តទុកទាំងកាយដូចនៅក្នុងកាលវិលាឱកាសនេះចឹងជួនកាលពេលខ្លះយើងទុកដោយសារតបពេលខ្លះយើងទុកដោយសារប្តីពេលខ្លះយើងទុកដោយសារប្រពន្ធពេលខ្លះយើងទុកដោយសារកូនពេលខ្លះយើងទុកដោយសារចៅពេលខ្លះគឺយើងទុកដោយសាររូបរាងកាយរបស់យើងទ្រុឌទ្រោមដោយជំងឺផ្សេងផ្សេងពេលខ្លះទុកដោយសារតែការប្រត់ប្រាស់មែនទេញោមដល់តែពេលយើងពិចារណាគិតឲ្យមែនទែនទៅថាបុគ្គលទាំងឡាយណាដែលកើតមកគឺតែងតែមាននៅសេចក្តីទុក្ខក៏តែរលត់ខាងចូលទៅកាន់នៅនិព្វានបានសម្រេចធម៌បានសម្រេចមគ្គបានសម្រេចផលបានសម្រេចជាព្រះអរហន្តទើបលែងមាននៅសេចក្តីទុក្ខតែប្រការណាមាននៅតែការកើតគឺមានតែសេចក្តីទុក្ខនឹងឯងមែនទេញោមតែបើយើងពិចារណាគិតឲ្យមែនតើទៅថាកើតមកជាមនុស្សទុក្ខក៏ប៉ុណ្ណឹងតែបើកាលណាយើងធ្លាប់ស្តិតកើតនៅក្នុងអបាយភូមិទាំង4មាននរកប្រាណសត្វទេរិឆានអសុរកាយជាដើមវាទុក្ខលើសយើងរាប់លានដងឯនោះទៅញោមណាដល់បានទេញោមញោមដល់បានទេមិនលោកទេញាប់ពេកនោះមុខមិនសូវរីកទេអឺអត់ទី3អនត្តាមិនមែនជារបស់យើងទាំងភ្នែកទាំងច្រមុះទាំងអណ្ដាតទាំងសក់ទាំងដៃទាំងជើងទាំងឆ្អឹងទាំងសាច់ទាំងស្បែកទាំងម៉ាត់ទាំងស្ពះទាំងបាច់ដូងបើនិយាយទៅថាមករូបរាងកាយរបស់យើងអត់សុទ្ធតែជារបស់អនត្តាសុទ្ធតែជារបស់នៃមច្ចុរាជទាំងអស់គ្មានរបស់មួយណាដែលជារបស់យើងទេណាញោមណាអឺចាំហើយបានជាព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់នៃយើងព្រះអង្គឲ្យយើងពិចារណាតាក់ទងទៅក្នុងសង្ខារវាមិនទៀងវាមិនថត់ថេរវាមិនចេរកាមនៅយូរហើយពាក្យថាសង្ខារនេះមិនមែនជារបស់យើងហើយពាក្យថាសង្ខារនេះសុទ្ធតែជាសេចក្តីទុក្ខសុទ្ធតែជារបស់របស់មច្ចុរាជទាំងអស់អ្វីដែលយើងត្រូវពិចារណាគឺកុំឲ្យពេលវេលានោះវាដើរទៅមុខខំធ្វើបុណ្យធ្វើទានរក្សាសិលសាងសេចក្តីល្អអនុមោទនាសូមព្រះមហាថែទូលនិមន្តជ្រាប កណាសាធុសាធុជ្រាបបានលោកថែហើយញាតិញោមពុទ្ធបរិស័ទក៏ជ្រាបខ្លះមិនជ្រាបខ្លះព្រោះមើលទៅមុខញាតិញោមនេះដូចមិនសូវជាបានស្ដាប់ធម៌ស្ដាប់អាអីញឹកមកទេញាតិញោមដែរនេះញោមព្រៃព្រៃមិនសូវទេបើញោមចាស់ចាំស្ដាប់វាញឹកតែញោមចាស់ចាំក៏ស្ដាប់កាន់តែញឹកភ្លេចកាន់តែច្រើនហើយញោមវាបាត់បង់អស់ទៅហើយ ចឹងបាទលោកថែលោកសំដែងតែឲ្យពិចារណាចំពោះសង្ខារនឹងសង្វេគោចំពោះជីវិតរបស់ខ្លួនឯងពួកឥឡូវសក់ស្កូវអស់ហើយក្មេងនឹងក៏បាក់អស់ហើយហើយក្មេងនឹងងឹតបដាបដាញាតិញោមងឹតនៅហើយញោមនិយាយណាស់សួរមើលមុខលោកអត់ឃើញផងអត់ដឹងតែលោកខ្ញុំសូស្អាតប៉ុណ្ណាទេនេះមើលមិនឃើញផងញាតិញោមមែនទេនឹងភ្នែកនឹងក៏ងឹតអស់ហើយសាច់នេះវាជ្រាវជ្រួញអស់ហើយសាច់នោះមិនបាច់ទៅរកលេអាណាលៀបទេមិនបាច់ថាលៀបមួយម៉ោងសនេះកុំទៅជឿនោះចាំមើលដល់ខ្មៅវិញមិនដឹងម៉េចមែនទេញាតិញោមរៀបតែអូលេអីទៅបានហើយកុំរៀបអីច្រើនពេករបស់អាមេរិកកាំងណាញាតិញោមគេរៀបតែអូលេអីទៅដាក់បន្តិចបន្តិចទៅមុខណាដែលជាប់ជាប់បាត់បន្តិចបន្តិចទៅហ្នឹងហើយលោកស្គាល់ទៅអូលេទៅលោកស្គាល់អូលេអាត្មាប្រាប់ញោមឲ្យត្រង់ចាំថ្ងៃណាជួបញោមណាដែលអត់លេរៀបចាំឲ្យមកកំប៉ុងពីរកំប៉ុងលេលេឲ្យម៉ាស់អីធម្មជាតិទៅបោះបងទីសគុណធីទៅខ្វះស្អីទៅយកមកឲ្យទៅលុយគាត់ទៅគេទិញប្រគេមកអាត្មាមកទឹកហ្នឹងបាទមកឲ្យគេអត់ញាតិញោមនៅរដ្ឋតិចសាមញោមមុខគាត់អាក្រក់ក៏ចង់ស្អាតឲ្យលោកនេះពីលោកណាមានពេលទៅលៀបញោមមែនទេញោមហ៊ានទៅលៀបហ៊ានទៅសហ្នឹងតាំងកែកនេះពីលោកណាឥឡូវវាធ្វើខ្លួនដែរវាចង់សាច់ទេអាដល់ពេលលោកស្អាតក៏ទើដល់ពេលលោកអាក្រក់ដល់ចិត្តរៀងស្អីស្អាតមកអញ្ញារស់ស៊ីអីក៏ចូលដែរអាតើលោកនេះតើគេនេះស្អែស្អែមិនដូចស្ងៀមស្ងៀមអីទៀតញោមមែនទេអញ្ជើញមកហាត់លោកអង្គកាំងនេះបាច់ស្ងៀមស្ងៀមអេអេមើលទៅមើលទៅមុខទៅដូចមិនដឹងប្រពន្ធណាទេពេលសັດទៅវិញទៅហ្នឹងហើយអញ្ចឹងចម្រើនប្រញាតិញោមយើងពិចារណាគិតពីរូបរាងកាយរបស់យើងនឹងវាសាច់ជ្រាវជួយនឹងឲ្យខ្នងនឹងក៏កោងតិចក៏ខ្លងសតិនឹងក៏ផ្លិចភ្លាំងទាំងអស់បាត់អស់ណាញាតិញោមពិចារណាខ្លួនឯងមើលចឹងហ៎ហើយញាតិញោមចឹងហ៎កាលពីនៅក្មេងអត់ទេតែឥឡូវតិចហ្នឹងហឹងអស់ហើយស្ដាប់អត់ឮទេនឹងកក៏ឆាប់រួយដៃនឹងក៏ឆាប់ចុកជើងនឹងក៏ឆាប់ឈឺគ្រប់បែបចានអស់ចិត្តដល់ម៉ោងទៅវិញហើយថ្ងៃចិត្តលិចដែរញាតិញោមឮហ៎ថ្ងៃចិត្តលិចដែរបើដឹងតែថ្ងៃចិត្តលិចហើយអាកាលថ្ងៃក្តៅនឹងខំប្រឹងធ្វើឲ្យបានប្រយោជន៍ពីថ្ងៃក្តៅនឹងបន្តិចជីវិតយើងចិត្តដល់ម៉ោងទៅវិញហើយអញ្ចឹងយើងធ្វើជីវិតរបស់យើងឲ្យមានប្រយោជន៍ដល់ច្រើនបន្តិចនៅតែចំណុចទៀតតែអត់សួរលោកថែទេទេខ្លួនឯងសង្ខេបខ្លីៗទៅចប់ហ្មងហើយញាតិញោមជាស្រ័យផងមួយម៉ោងហ្នឹងស្រួលទេមិនវិញថាតែមួយម៉ោងចឹងមិនបាច់ទៅវែងពេកទៅវែងពេកញាតិញោមខុញវិញទេទេសនានោះហើយដល់ទេសនាឯសុភាពយើងទៅបាត់ភ្នែកហ្នឹងគេណាគេណាហ្នឹងងាប់ហ្នឹងបើកភ្នែកគេងើបចោលដល់នេះនៅសល់លុយចាយចាំមីក្រូដល់ហ្នឹងនៅនៅទៀនណាទៀនណាហ្នឹងហើយអត់មានដល់ទៀនណាទេអាត្មាទេសនាតាមធម្មជាតិញាតិញោមណាសบายចិត្តក៏សบายចិត្តញាតិញោមណាស្ដាប់ក៏ស្ដាប់បើអត់ស្ដាប់ទេអានឹងរឿងរបស់រំដួលរំចង់មិនដឹងទេដល់ទៅយកទីយកហើយឬញោមទៅពាំងលៀងនឹងទៅពាំងលៀងហ្នឹងតាំងពីពោះទៅមកទៅទេនេះពីរបីដងទៅពាំងលៀងហ្នឹងព្រោះទេកាលមុនស្ដីពីពីគេឈប់មុនទៅបានទេថ្ងៃហ្នឹងកងទៀតទេទេថាឲ្យគេច្រើនពេកញាតិញោមកាលហ្នឹងទេបងខ្មោចទេបងខ្មោចដូចថាឲ្យគេច្រើនពេកគេស្បប់រហូតឈប់មុនទេហើយស្រាប់ដល់ថ្ងៃហ្នឹងដឹងញាតិញោមម្ចាស់ប៉ុនមួយណាទេសូមមើលមុខម្ចាស់ប៉ុននេះមើលនៅសូមម្ចាស់ប៉ុនហ្នឹងឯងអូសូមម្ចាស់ប៉ុនសាសាជាថ្លាដែរសាមើលទៅរៀងធូធាហ្នឹងយូរមិនសូវតាំងទ្រូងម៉ាទេមើលទៅយូរមែនទេហ្នឹងហើយមិនសូវតាំងទេបងឲ្យទៅធូធារកស៊ីឲ្យទៅមានបានទៅញាតិញោមហើយកុំមកក្រអសោះកុំឲ្យក្រណាធ្វើមិនរកស៊ីឲ្យមានទៅអត់នឹងរកស៊ីឲ្យទៅមានទៅចំណុចទី3ទេសុចរិតាប្រព្រឹត្តល្អដោយកាយវាចាចិត្តនឹងឲ្យលោកបែងចែកចេញទៅជា3ទៀតចំណុចមួយទៀតញាតិញោមកាយកម្ម3ប្រព្រឹត្តកាយកាយរបស់យើងឲ្យល្អទី1កាយកម្មមាន3ទី1ហ្នឹងគឺមិនឲ្យសម្លាប់សត្វញាតិញោមក្មេងៗឬរបស់ញោមតែញោមចាស់ចាស់ឈប់ទៅនៅចិត្តវត្តចិត្តបាត់ទៅសុំសោសុំទៀតនេះទៅឬទេញោមបាណាតិបាតាវេរមណីទៅក៏មិនចំណាស់ហ្នឹងហើយតាណាក៏ដូចតាណានោះអាហ្នឹងអត់កើតទេញោមយកសាច់កាមចេញនេះសេរីចេញនេះនឹងប្លង់ប្លង់រាវអត់មានប្លង់រិនទេញាតិញោមហ្នឹងអាហ្នឹងពិចារណាគិតទៅប្លង់វាទុនអេអេហ្នឹងធ្វើអីមិនកើតទេញាតិញោម ចឹងចម្រើនពរញាតិញោមយើងចំណាំយើងមើលវ័យខ្លួនឯងវ័យក្មេងខំប្រឹងប្រកបការងាររកស៊ីដល់ទៅពេលវ័យកណ្ដាលមានប្តីមានប្រពន្ធមានកូនចេះអប់រំស្រឡាញ់គ្នាឲ្យបានត្រឹមត្រូវមានសុភមង្គលក្នុងក្រុមគ្រួសារដល់ពេលចាស់ទៅធ្វើបងធ្វើទៀនអាយុ75 80ហើយនៅប្រហែលទៀតញោមញោមអាចគិតទៅនៅ50ទៀតមែនអូសុំទោសហើយមិនអាចទេអូនមែនទេញោមអត់អាចទេញោមបើសិនជាចិត្តទៅបានទៅ30ទៀតយកទៅមិនដឹងបាន30មកក្នុងហ្នឹងយ៉ាងច្រើនណាបាន10ជាង20ជាងប្រអិនពធឲ្យញោមអើយប្របីហ្នឹងញាតិញោមបានតែប៉ុណ្្នឹងយកទៅចឹងអាយុច្រើនច្រើនហ្នឹងមិនបាច់ខ្វល់អីទេញាតិញោមចាស់ចាស់ទាំងអស់គ្នាលឺហ៎នឹងរកខរអាអីទៅញោមមកនឹងវាចាសម្រាប់សត្វទី2វាចាកុំទៅលួចទ្រព្យរបស់គេមិនមែនរបស់គេយើងកុំយកឲ្យសោះញោមយកតែរបស់យើងបានអាពួកលួចរបស់គេហ្នឹងចាំមើលដល់ពីវាងាប់ទៅវិញដឹងប្រាំងអាពួកហ្នឹងនិយាយមែនណាអាលួចរបស់គេហ្នឹងយ៉ាប់ហើយចាំមើលដល់ពីទៅវិញហ្នឹងណែយមរាជនេះកាត់ដីយុទ្ធធម៌ហ្នឹងណាញោមអញ្ចឹងអត់មានផ្អៀងទេបានណាញោមដែលគេដាក់ផ្អៀងទៅសាអំពើពុកឲ្យលួយដុល្លារទៅគេដាក់ឲ្យយើងមើលយើងចាំណាគឺតែច្បាប់កម្មនេះធម្មជាតិច្បាប់របស់កម្មនេះធ្វើរបៀបម៉េចគឺគេទៅអញ្ចឹងហើយតែកុំទៅយកបោកគេយកអីមិនបោះយើងផងមែនទេញោមតែមើលអាពួកលោកលន់អាពួកអីពេញទឹកពេញដីទៅមើលវាទៅវិញទៅមើលទៅណាបើមកមិនថាវាសុំច្បាប់បានសុំងាប់តាមមើលពួកហ្នឹងចាំមកវិញទៀតតែវាសុំអត់បានបើសុំបានងាប់ហើយសុំទៅមើលពួកហ្នឹងវាទៅណាហើយខំប្រឹងលោកអីលោកម៉េចនិយាយម្នាក់អ្នកដីអត់ដឹងដីដល់ណាក់លេខមិនដឹងនៅណាខ្លះដីនិយាយមែនទេញោមដីមិនដឹងនៅណាខ្លះនិយាយពីផ្ទះវិញធ្វើចោលមួយមួយលោកអើយអស់រាប់ម៉ឺនអស់ដល់ណាក់1លាន2លានយីពីឡានជិះចេញមិនទាន់លោកអើយអោស្រយស្អីគេនោះចេញមកមិនទាន់ទេមាន1លានជាងបោះអារ៉ាប់ថ្លៃជាងនឹងទៅបោះប្រទេសនេះថ្លៃជាងនឹងទៅពេញទៅពេញទៅប៉ុន្តែអាចស្អុយដល់គ្នាសោះហើយងាប់ទៅគ្នាចូលតាមទៅតាមក៏ទៅដើរទៅបងទៅទៀនឲ្យច្រើនចែកទៀនអ្នកក្រគឺសំរមែនទេញាតិយកខ្លះវេទនាពីការដៃការជើងនៅតាមខ្ទមឈឺអត់មានស្អីទៅពេទ្យគេអត់មានលុយមើលអត់មានចេះជួយគ្នាអ្នកអ្នកនៅហ្នឹងចេញតែមុខតែមាត់ហ្នឹងជើងនិយាយតែនិយាយបើជើងនិយាយនិយាយមកថឹកហើយអាហើយវាកន្លែងខ្លះទើសដែរញាតិញោមមែនទេញោមកន្លែងខ្លះទើសដែរណាអាត្មានិយាយត្រង់ហ្នឹងព្រោះអាត្មាអីមកបួសជាលោកសង្ឃនេះមិនមែនតែបួសឲ្យអត់ធ្វើបុណ្យទេធ្វើបុណ្យហ្នឹងបើអត់ធ្វើបុណ្យនេះអត់បានកើតជាមនុស្សទៀតទេកុំច្រឡំអីសំណាងអោយបានបួសនោះបុណ្យមិនតិចទេញាតិញោមណាចង់បួសដែរវាជាប់ចំណងដៃចំណងជើងចំណងកជាជាពិសេសចំណងខ្វេះហ៎ខ្វេះទីអត់តបានញោមញោមលោកអាចារ្យក៏អាចជាប់ទេស្រួលជាប់អស់គ្នាហ្នឹងតែចម្រើនបើញាតិញោមកុំទៅយកអីមិនមែនរបស់យើងយើងកុំទៅត្រេកអរណាញោមយកតែរបស់យើងទៅបានហើយចំណុចមួយទៀតវាចៅប្រព្រឹត្តខុសនៅក្នុងកាមខុសពីប្តីប្រពន្ធខ្លួនឯងកុំទៅអាយែញ៉ៃរបស់គេប្រយ័ត្នពីកាប់ដៃបាល់អាហ្នឹងប្រាប់យកតែបងទេអូនអើញអញសើចរឿងអីមកនិយាយសើចដែរហ៎ធម្មតាតែមែនបើយើងកុំអីមានពីណាស្អាតជាងប្រពន្ធខ្ញុំទេបើប្រពន្ធខ្លះមុខមើលយល់ទេវានិយាយអាខ្លះចង់ស្ដីឲ្យដែរការឲ្យកូនមួយកូនពីរមិនទាន់បលេខ្លួនអស់អាលីធ្វើមុខដូចអត់យល់មែនមុខដូចចាប់ញាប់មិនមុខដូចអត់ជាត្រីស្អើបងអីត្រីស្អើមែនអត់ត្រីស្អើទេអោទេណាអាត្រីខ្មៅខ្មៅទូទូចឹងអីចឹងអាណាលេបចូលហូបកើតទេចង់ស្លសង្កើមួយនេះអត់ឆ្ងាញ់ទេធ្វើខ្លួនឯងស្អាតតិចទៅដូចញាតិញោមមកញោមញោមស្រឡាញ់ខ្លួនណាប៉ុន្តែស្រឡាញ់ធ្វើចោះប៉ុន្តែកុំឲ្យខួសប្រមាណណាញោមលឺហ៎ញោមនិយាយប៉ុណ្ណឹងចោះមករបស់ញោមតែប៉ុណ្ណឹងទេមិនអាចខ្មៅលើខ្មៅក្រោមលៀកខោកបយឲ្យពេញទឹកពេញដីកុំខ្មាស់គេងាប់ទៅវិញអាត្មាឃើញក្មេងៗថ្ងៃមិនដឹងណាហ្នឹងវាអាខោអត់ហើយវាកាត់ដែរពីនេះកន្លែងគេកាត់កន្លែងកាត់ខោទៅអស់ហើយទៅហើយបើអាត្មាស្គាល់អូនអាត្មាមួយដល់វាអត់នៅទួលតពុងអត់អត់នៅទួលតពុងអត់បើសិនជាង30%អត់អស្គាល់មកចេះឆ្ងល់ទេអាខោអាវទេមែនអាហែកទេបងវាមែនហ្នឹងចាគេឲ្យសងទៅអត់ទេបោះវាទៅអញ្ចឹងហ្មងវាចេញមកហែកទេហ្មងហើយតែមិនម៉េចឲ្យពួកច្បាំងទៅឲ្យដុំដុំយ៉ាងដែរដើរធ្វើកតុងទៅក្នុងសូបើក្នុងសូធ្វើកតុងកើតនេះជាមួយបងកងធ្វើមិនត្រូវរួច ហ្នឹងហើយជំរឿនក៏ញាតិញោមអានឹងជំរឿនក៏ញាតិញោមកុំទៅប្រថុកក្នុងកាមវិច័យកម្មណាញាតិញោមវាចាវិច័យកម្មហ្នឹងគឺពាក្យសម្ដែងដែលនិយាយណាញាតិញោមនៅតែត្រូវពោលវាចាកុំនិយាយពាក្យកុហកពាក្យណាដែលពិតចាំនិយាយណែអាពាក្យកុហកហ្នឹងបើប្តីប្រពន្ធបែកបាក់គ្នាណាញោមញោមជឿអីអាមផ្លែផ្លែនេះងាប់ណាអីប្រពន្ធតាំងចាំមើលតែផ្លូវឲ្យតែមកខំមកទេហ្មងទៅណាមកយូរមែនសខំមកទាំងទៀតប្រាប់អញតែកន្លះម៉ោងឥឡូវ1ម៉ោងជាងហើយអីគ្នាមកទៅការខំឡើងធ្វើខ្លួនលៀបភ្លេងលៀបសើអីពេញឡើងឡើងឡើងទីទៅមកអត់អឺចំមុខវាអត់ទៀកទៀកលៀបទៅជ្រុះលៀបទៅជ្រុះវាអត់ជាប់ហ្នឹងហើយញាតិញោមអឺមកទីញាតិញោមសប្បាយចិត្តញាតិញោមណាអន់ចិត្តអន់គឺតាំងពិបាកចិត្តស្អីផងបានបានបាននេះពីទៀតទៅអស់ហើយមែនទេញោមនឹងពិបាកចិត្តរឿងស្អីនឹងកើតទុករឿងស្អីផងជឿតាមដំណើរធម្មជាតិទេរស់តាមសមាជីវោទៅរស់បានប្រមាណយកប៉ុណ្ណឹងទៅធ្វើមិននេះមើលតែញាតិញោមទាំងអស់គ្នាវាអត់មានញាតិញោមណាតែអត់ទៅផងណាមែនទេញាតិញោមទៅទាំងអស់បើយូរហើយឆាប់តែកុំអានទៅណាឮហ៎កុំអានទៅចាំ100ឆ្នាំនេះចាំទៅមកអាត្មាហើយលោកឲ្យលោកតមុនចោះមើលមុខអត់ណយទៀតទេមុខនេះមុខយ៉ាប់ហ្មងមុខហ្នឹងសើចហើយខ្ញុំក៏តែមិនលោកអត់អីហ្នឹងណាលោកអៀនអៀនស្អីខ្ញុំមិនលោកនេះមកទោអៀនស្អីថ្ងៃមុនមកទោនិយាយដើមតិចថ្ងៃមុនគ្រូគ្រូមកពីអាមេរិកបានអង្គមុនទៅខាននៅភ្នំនេះណាហែកយកហែកយកទៅមកអីស្កែវាគួយតែមើលមុខនៅរៀនដណ្ដាតអត់អត់យល់អាមន់កំសោលោកមកពីអាមេរិកបានអង្គគ្រូគ្រូមកពីចរចាមកពីអារីសូណាអីមកពីតិចសាសបានអង្គថ្ងៃមុនទៅភ្នំសូនោះនៅទៅឆាននៅភ្នំសូអាត្មាទៅមួយគេដែរទៅប្រឡំឡំយកទៅគ្រឿងទៅចានពីចានអកអកមួយទៀតបើគេឆានទៅមកទៅគ្រឿងទុំដុំមកគាត់នឹងធ្វើបានទៀតដែរយកមានទៅខកអីមែនទេតែយកណានិយាយដើមនិយាយទៅទាំងលោកឆានដូចមើលអត់ដំណងដូចអត់សម្រួលអន្ត្រីអូមន់ដុតទៅឲ្យទៅខាងចេះខាងមកងាប់ទីអត់ដាច់ហ្នឹងមែនទេយោអត់ទៅចូលហាងយកថាគឺលោកចូលហាងនិយាយដើមងាកស្អីទៅទៀតគេដើរទៅជាស្អីចូលហាងអីហ្នឹងហើយចុះមិនចូលហាងងាប់ព្រោះដាក់ផ្លាតាហាមលោកចូលហាងមែនទេលោកអាហ្នឹងមកចូលទេតែមានមានផ្លាកគេដាក់ហាមណាគេអត់ហាមហ្មងយើងចូលទៅមានអីយើងចូលមើលកន្លែងណាដែលយើងត្រូវមើលទៅទៅទិញស្បែកជើងអីតែអាពេលត្រោមគូពីគូមកមានអីត្រូវវល់ទិញវ៉ែនតាទិញអីមកហើយញោមពាក់វ៉ែនតាបើខ្វះវ៉ែនតាចាត់មកកាត់ឲ្យគូបើវ៉ែនតាហ្នឹងគេឲ្យមើលអត់ឃើញអស់ព្រោះអត់ត្រូវភ្នែកយល់នឹងអត់ត្រូវភ្នែកមើលបើយល់ហូបវែងវែងពេកវែងពេកមកមក5 8នាទីញោមទី2នឹងបច្ចេកកម្មត្រង់ចំណុចទី2វាចាការនិយាយចាក់ដោតញុះញង់គេនិយាយញោមយល់ពាក្យចាក់ដោតទេអ្នកកែកែនិយាយអញគឺទៅថ្ងៃអាហ្នឹងចាក់ដោតញុះញង់គេបែកបាក់គ្នាអើគ្រួសារអញ្ចេះគ្រួសារចុះពួកឲ្យគ្រួសារគេឆ្លោះទាស់តែងអាហ្នឹងកុំនិយាយលឿយញោមនេះគេយ៉ាត់ប៉ោងមាត់ទេអានិសង្សនៃការញុះញង់អេអូចប៉ោងមាត់បរិហាគេគេតាំងអស់លុយទៀតបរិហាគេគេណាកុំនឹងពាក្យសម្ដីមុននិយាយនិយាយពាក្យសម្ដីណាតែមានប្រយោជន៍ចាំយើងនិយាយហើយនិយាយឲ្យព្រោះទៅឲ្យព្រោះស្ដាប់ស្ដាប់ទៅឆ្លើយចាស់ខ្ញុំបាទទៅវាតំណងតិចទៅកុំដល់ដល់ពេលប្រពន្ធហៅសបងដល់ឆ្លើយទៅស្អីអាដីយើងចឹងល្អប្រមូលយកដាក់ម្ដងមែនទេញោមយកទៅរៀននេះទៅរៀនអីអរកម្មណាទៅរៀនចេញម្ដងទី2ទី3វាចាស់និយាយពាក្យគ្រូគៀតអត់ប្រយោជន៍នឹងអត់ប្រយោជន៍គឺអាត្មានិយាយពាក្យចឹងចឹងច្រើនណាស់បើនិយាយខឹងខឹងអាត្មានិយាយលេងច្រើនអត់ប្រយោជន៍ច្រើនតែគាត់និយាយច្រើនពីខ្លះមានប្រយោជន៍ដែរបើនិយាយញោមពាក្យពាក្យគ្រូគៀតហ្នឹងគឺស្ដាប់មកគឺវាទើសតិចហ្មងនិយាយញោមវាអត់ចង់ស្ដាប់និយាយមកវាអត់ចង់ស្ដាប់ហើយចំណុចទី4វាចាស់នៅពាក្យរយនេះអត់ប្រយោជន៍នៅពាក្យដែលរយនេះអត់ប្រយោជន៍គេអត់ឲ្យនិយាយទេអាហ្នឹងក្នុងវិច័យកម្ម4អត់នៅមនោកម្ម3មួយទៀតចប់ហើយមនោកម្មអាហ្នឹងយើងនិយាយពីផ្លូវចិត្តវិញវាចាស់រំបីចង់បានទ្រព្យសម្បត្តិរបស់គេដែលគេតែមិនមែនជារបស់ខ្លួនអ្នកខ្លះចិត្តរំបីគិតណាមានញាតិញោមឯងអង្គុយគិត ធ្វើមិនបានដីនេះមកអញធ្វើមិនបានរបស់នេះមកអញអាហ្នឹងកាលងាប់ញាតិញោមជឿមានទេចង់បាននេះតែយកធ្វើស្អីញោមអើយតែញាតិញោមបើចង់បានចង់បានដីទៅយកភ្នំសូបើឲ្យយកបានគេយកដល់ភ្នំសូទីទៀតគេអភិវឌ្ឍបង្កើតភ្នំមកហ្នឹងហើយទីទៀតគេធ្វើអីពេញទឹកពេញដីហើយនៅលើភ្នំអាត្មាកម្រងអាត្មាប្រហោះក្នុង Facebook ហើយ4ឆ្នាំមុនអានេះតិចគេអស់ដូចអំបិលត្រូវថ្ងៃហ្នឹងនឹងកម្រងការប្លន់ទៅធ្វើអស់លុយច្រើនដែរណាគិតទៅប្រហែលជាវាមិនដល់អុកញ៉ាទេយើងអ្នកក្រយើងលុយពុទ្ធបរិស័ទទេតែគាត់នៅកម្រងវាអត់ច្រើនគូឲ្យតិចទីបើឥឡូវឈប់ធ្វើអាចធ្វើសិនចាំតិចទៀតចាំធ្វើចាំមើលសងលុយវត្តគេរួចចប់សពគ្រប់ហើយអស់សัตว์យកកូនហ្មងបាច់ទៅទៀតវាបួសតែបួសហូទេបួសហូតែគូយកជាខ្មាស់គេនេះមែនទេញោមអត់តែចាំមើលដល់អាយុ62ចាំសឹកអាយុ62ដឹងសឹករងាប់មែនទេបួសហូហ្មងទៅនិយាយលេងទេញោមឲ្យអស់និស័យថ្ងៃណាទៅថ្ងៃហ្នឹងទៅចំណុចទី2វាចាកនៅកំណត់ជាបាបអ្នកដតីឲ្យវិនិច្ឆ័យនឹងណាដែលគិតឲ្យគេវិនិច្ឆ័យក៏លោកអត់ឲ្យគិតអីវាចាកចោលទី3ត្រូវយល់ត្រូវក្នុងហេតុផលចេតនានេះគឺតាំងចិត្តអំពើណាដែលជាបុណ្យបានហើយអំពើណាដែលជាបាបញោមកុំគិតអីអនុមោទនីសង្ខេបខ្លីៗប៉ុណ្ណឹងស្ដាប់បានប្រមាណយកប៉ុណ្ណឹងអធិស្ឋានញាតិញោមទាំងអស់គ្នាផងក្រៃលោកអូពាក្យសម្ដីប៉ះពាល់ទៅចិត្តទៅប្រទេសញាតិញោមត្រង់កន្លែងណាមួយសូមអធិស្ឋានតាមកាលគួរហើយមុនទីចប់ពធទេសនាប្រម៉ែប្រមងពួកក្រុមចូលកងកម្មអាកសលដែលកើតឡើងពីបុណ្យធម្មទានក្នុងពេលវេលាថ្ងៃនេះអាមិសទាននៅក្នុងពេលវេលាថ្ងៃស្អែកគឺជូនចំពោះដល់គ្រូវិញ្ញាណឋានលោកឪពុកពលខនណាគម្រប់ខួប10ឆ្នាំអ្នកម្ដាយទឹកថាគម្រប់ខួប8ឆ្នាំព្រមជាញាតិមិត្តញាតិកាទាំងប្រទេសសន្តានដែលគាត់បានបែកចែកនិយាយឋានពីលោកយើងនេះទៅកាន់លោករបស់ហើយនោះសូមបុណ្យកុសលកូនចៅប្រុសស្រីញាតិមិត្តទាំងអស់គ្នាបានធ្វើឲ្យនៅក្នុងពេលវេលាឱកាសនេះនិងពេលវេលាថ្ងៃស្អែកនោះតាមជួយញាតិញោមដល់គ្រូវិញ្ញាណខណ្ឌរបស់គាត់ទាំងអស់គ្នាបានទៅកើតក្នុងទីឋានដ៏សមគួរសុគតិភពគ្រប់គ្រប់គ្នាកំបីអខានឡើយម្យ៉ាងទៀតនោះសូមប្រទានពរដល់លោកម្ចាស់គ្រប់អង្គជូនពរចំពោះកុសលញាតិញោមសម័យតាមទីប្រធាននៃអ្នកតាមអង្គសូមបរិស័ទមេចាស់ប្រុសស្រីទាំងឡាយគ្រប់រូបដែលបានគោរពនឹងអញ្ជើញចូលរួមប្រព្រឹត្តកម្មពិធីបុណ្យនៅក្នុងពេលវេលាឱកាសនេះនិងបានស្ដាប់ពធទេសនានោះសូមឲ្យបានទទួលនូវពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈនិងសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេពអស្ចារ្យគឺសម្បត្តិប្រលពានគុណចាស់គ្រប់ព្រះអង្គយោញាតពុទ្ធបរិស័ទមេចាស់ប្រុសស្រីទាំងឡាយគ្រប់រូបតាំងចិត្តប្រាថ្នាពរណាសម្បត្តិណាយនោះក៏សូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាអនុមោទនាហើយយ៉ាងសង្កេតសមតាធម៌ទេសនាសម្ដែងនៅក្នុងប្រកាសអាត្មាភាពអំពីអង្គមានប្រមាណប៉ុណ្ណេះសំកាលពេលវេលាបញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាំង សាធុសាធុបានលឺហើយអរព្រះគុណហើយអទេសនាពីក្រែងសែមហាអង្គចាស់ជាពរ